បាទសូមជម្រាបសួរដល់បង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 ទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយជម្រាបសួរផងដែរកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទថ្ងៃនេះគេបាទតํานាងក្រុមហ៊ុន EBC បាទមានវត្តមានបាទធ្វើការ live ផ្ទាល់ទៀតហើយបាទដោយមានពេលទំនេរណាបន្ទាប់ពីមានការលំហែកម្សាន្តនៅថ្ងៃបុណ្យភ្ជុំបិណ្ឌ បាទហើយក៏បានបដដល់អอฟវីសវិញនៅថ្ងៃទី19ណាអឺខែ9ហើយព្រឹកមិញនេះមានភ ්‍ය វចាំច្រើនដោយសណាត់ថ្ងៃជុំបិណ្ឌបាទអញ្ចឹងរវល់រហូតដល់ត ਨੇ ទៅតែម៉ោងម៉ោងប្រហែលម៉ោង3កន្លះនេះទេ4ណា4កន្លះនេះទេណាបាទអញ្ចឹងក៏ឆ្លៀតពេលហ្នឹងគឺថាធ្វើកម្មវិធីអឺលើកប្រធានបដបន្ថែមទៀតដើម្បីផ្ដល់ជាចំណេះដឹងបាទពួកទៅຫນ້າមកຫນ້າក៏អត់ភ្លេចដែរព្រោះចំណេះដឹងហ្នឹង ផ្នែកខាងសុខភាពណាពីព្រោះសុខភាពហ្នឹងវាជារឿងសំខាន់ណាសំខាន់ហើយចំណេះដឹងហ្នឹងក៏កាន់តែសំខាន់ទៅទៀតណាបើសិនតែខ្វះចំណេះដឹងអាហ្នឹងក៏វាជាបញ្ហាចោលណាមានប្រធានបតច្រើនដែលត្រៀមនឹងលើកយកមកជម្រាបជូនបងប្អូនបងប្អូនទាំងអស់បាទឥឡូវនេះលើប្រធានបតថ្ងៃមុននោះនិយាយអំពីរឿងខូចប្រព័ន្ធឈាមរត់ហើយខូចប្រព័ន្ធឈាមរត់ហ្នឹងបានជម្រាបជូនឲ្យមានដល់ទៅ5ផ្នែក បាទ៥ភាកអញ្ចឹងអាចអញ្ជើញមើលពីភាកទី1រហូតដល់ភាកទី5ហ្នឹងទៅបាទហើយថ្ងៃនេះប្រធានបတ်មួយទៀតដ <tacare> <tacar.)> <tacare ែលលើកយកមកជម្រាបជូននេះតាក់ទងទៅនឹងអត្ថប្រយោជន៍របស់វីតាមីន C បាទតើវីតាមីន C ហ្នឹងវាមានអត្ថប្រយោជន៍យ៉ាងណាខ្លះសម្រាប់សុខភាពបាទមុននឹងចូលទៅដល់អត្ថប្រយោជន៍របស់វីតាមីន C បាទអឺខ្ញុំបាទក៏សូមបង្ហាញជូនបាទអតិថិស្ដៃបង្ហាញជូននៅនៅនៅពេចហើយ បាទ channel បាទ channel ហើយនិង page បាទ channel ក្នុង YouTube ហ្នឹងបាទបាទ YouTube យើងមានអឺណេះ channel របស់យើងគឺ EBC ពន្លឺសុខភាពបាទ YouTube ណាអាចជើញវាយពាក្យ EBC អក្សរអង់គ្លេសចឹងមកហើយនឹងពន្លឺសុខភាពពន្លឺសុខភាពបាទហើយ page ហ្នឹងក៏ចឹងដែរ page ហ្នឹងមាន EBC ពន្លឺសុខភាពដូចគ្នាប៉ន្តែមាន page មួយទៀតបាទមាន page មួយទៀត ដែលខ្ញុំមិនបានប្រាប់ពីមុនមកនោះគឺឈ្មោះខ្ញុំបានហ្នឹងតែម្ដងបាទគឺប៉ាងលីហូវណាប៉ាងលីហូវហ្នឹង Facebook ក៏ក៏ឈ្មោះហ្នឹងណាចំណាយឯ Page ក៏ឈ្មោះអឺចំណាយឯ Page ក៏ក៏ឈ្មោះហ្នឹងណាអញ្ចឹងជាភាសាអង់គ្លេសប៉ាងលីហូវអញ្ចឹងទៅណាបាទអញ្ចឹង Page មាន2ណាមាន EBC ពលិសុខភាពមានប៉ាងលីហូវអញ្ចឹង Page មួយណាក៏បានអាចជើញមើលចូលមើលប៉ន្តែ YouTube មានតែ EBC ពលិសុខភាពបាទអាហ្នឹងយើងយកជាផ្លូវការ ហើយលេខទូរស័ព្ទហ្នឹងគឺរបស់ក្រុមហ៊ុន MBC អញ្ចឹងយើងមាន3ប្រព័ន្ធមាន012 015ហើយ088ណាលេខតមួយហ្នឹងដូចគ្នាហ្នឹងបាទអត់អត់ប្របាកទេ088ថែមលេខ8មួយទៀតណាថែមលេខ8មួយទៀតគឺកតុយដូចគ្នាគឺ98 11 25 98 11 25បាទអញ្ចឹងអាចអញ្ជើញតំណាក់តំណងបើសិនទៅបងបងបងប្អូនទាំងអស់ មានបញ្ហាសុខភាពណាដោះឆ្រៃអត់តាន់ចេញអាចគំណនាដំណងមកហើយកុំភ្លេចអញ្ជើញចូលមើល YouTube ដើម្បីបកើនការយល់ដឹងរបស់យើងព្រោះសំខាន់មនុស្សម្នាក់លើការយល់ដឹងហ្នឹងបើសិនតែខ្វះការយល់ដឹងអាហ្នឹងគឺគឺពិបាកបន្តិចពិបាកថងថងថាយើងទីមួយឈឺហ្នឹងមិនដឹងជាឈឺហ្នឹងមកពីមូលហេតុអីហើយការស្វ័យរកដំណោះស្រាយណាឲ្យវាចាំចាំគោលដៅដើមមិនដឹងទៅដោះតាណាណា អឺដល់អញ្ចឹងវាចេះតែព្រៀវវាចេះតែធ្វើទៅតាមបាទយើងហ่าថាព្រៀវអញ្ចឹងអីអាព្រៀវហ្នឹងវាមិនសូវត្រូវប្រហែលនេះពូក៏អត់មានតម្រយជួយឲ្យត្រូវណាអញ្ចឹងវាចេះតែព្រៀវហើយដល់អញ្ចឹងទៅទទួលលទ្ធផលមកវិញมันបានផលចេះតែខុសចេះតែខុសយូរទៅរអាហើយក៏បាត់បង់នៅថាវិការដែលត្រូវចំណាយទៅហើយដូចនេះហើយអ្នកដតីណាក៏វាមិនអាចជួយយើងក្រៅពីយើងមានចំណេះដឹងហ្នឹងទេ កតាងមានចំណេះដឹងតោះយើងយល់ណាយើងយើងយល់យើងស្ដាប់យើងសន្សំសន្សំចំណេះដឹងម្ដងបន្តិចម្ដងបន្តិចអញ្ចឹងអញ្ជើញអញ្ជើញចូលមើល YouTube ហ្នឹងតទៅអាចយល់ហើយបែអាចអាចស្វែងហើយច្រើនណាឯកសារនៅក្នុងហ្នឹងដែលខ្ញុំបានបង្ហោះណាដើម្បីផ្ដល់ជាការយល់ដឹងទៅកាន់បងបងប្អូនទាំងអស់ដែលដែលមិនថាណានៅឯណានៅទីណីទេនៅស្រុកក្រៅក៏អាចមើលបាននៅក្នុងស្រុកក៏មើលបានព្រោះឥឡូវវាបច្ចេកវិទ្យាទំនើប អញ្ចឹងអាចយើងចូលមើលតើចំណេះដឹងបិទប្រកាសនៅក្នុងការដោះស្រាយសុខភាពតើត្រូវដោះស្រាយរបៀបម៉េចណាហើយជំងឺយើងជំងឺរបៀបម៉េចកុំអោយកុំអោយគេចេះតថាគេចេះតតវ៉ាខុសហើយយើងជួនកាលជួនកាលអឺណែយើងអាចជឿបាទអាចជឿដោយខ្វះការពិចារណាហើយដោយអញ្ចឹងទៅវាធ្វើខាត់បងណាហើយសពថ្ងៃនេះមនុស្សមានវិធីសះច្រើនណានៅក្នុងការផ្សព្វផ្សាយនៅវិធីសះច្រើន វិធីសាស្ត្រខ្លះកោលពិតអញ្ចឹងទៅខ្លះកោលវាអត់ពិតទេវាសុទ្ធតែជាវិធីសាស្ត្រដើម្បីឲ្យតើលក់ដាច់ដើម្បីបានផលចំណេញពីព្រោះភាកច្រើននៃមនុស្សការធ្វើចំនួនសប្ដងថ្ងៃគេមិនបានខ្វល់រឿងអីផ្សេងទេភាកច្រើនគេធ្វើយ៉ាងណាឲ្យតើបានផលចំណេញអាហ្នឹងតាមការសង្កេតដែលខ្ញុំសង្កេតមកកន្លងមកណាគេអាចបានខ្វល់ទៅលើថាត្រូវឲ្យមនុស្សហ្នឹងមានចំណេះដឹងអញ្ចឹងគេមានវិធីសាស្ត្រ សែងៗដើម្បីតកទៀងដើម្បីឲ្យយើងជឿហើយដល់ជឿទៅខ្វះពិចារណាអានឹងជារឿងធំអានេះជារឿងត្រូវខាត់បងបើមានលុយច្រើនវាមិនអីចេះខាតទៅណាបើនៅយើងអត់លុយចេះតែខាតទៅ Vivo បណ្ដោយហ្នឹងហើយយើងបើកទៅឃើញក្នុង Facebook ក្នុងអីហ្នឹងអូនិយាយពីការផ្សព្វផ្សាយបាទអ្នកនេះចេះអ្នកនោះចុះអះអាងនឹងយ៉ាងណាយ៉ាងណាអានឹងវាជារឿងអះអាងរបស់គេ ប៉ុន្តែទៅចាំថាត្រូវយកចំណេះដឹងទៅធ្វើការវិនិច្ឆ័យណាបើខ្វះការវិនិច្ឆ័យអានេះជារឿងជារឿងធំសម្រាប់ខ្លួនយើងមិនមែនសម្រាប់អ្នកពេទ្យទេជារឿងធំសម្រាប់ខ្លួនយើងបាទអញ្ចឹងឥឡូវថ្ងៃនេះខ្ញុំបាទលើកប្រធានតំណប៉ុយទៀតត定ទៅនឹងអត្ថប្រយោជន៍របស់វីតាមីន C ណាតើវីតាមីន C នេះវាមានអត្ថប្រយោជន៍យ៉ាងបិច្សម្រាប់សុខភាពរបស់យើងណាបាទតើវីតាមីន C មានអត្ថប្រយោជន៍អ្វីខ្លះ What is the benefit of vitamin C ណែជាទូទៅនិយាយទៅដល់វីតាមីន C នេះច្រើនណាបាទច្រើននៅនៅតាមទីផ្សារมันខ្វះទេបាទវីតាមីន C ច្រើនយូរមែនតேណាតាម pharmacy តាមទីផ្សារអីយ៉ាងណាយ៉ាងណាយ៉ាងទៅវាជារឿងមួយល្អហើយដែលយើងមានច្រើនមានន័យថាប ක් មានន័យថាទាល់របស់ហ្នឹងគេนิยมប្រើច្រើនឬក៏វាមានសេចក្តីត្រូវការប្រើច្រើន ណាស់បានវាមានច្រើនបើមិនអត់មានសិក្ក័យត្រូវការប្រៃច្រើនក៏វាមិនមានច្រើនដែរប៉ុន្តែក៏យើងគូស្វែងយល់ថាតើវីតាមីន C ប្រភេទណាដែលជាវីតាមីន C ដែលល្អបំផុតសម្រាប់រាងកាយរបស់មនុស្សយើងណាធ្វើឲ្យតបឲ្យច្រើនមែនប៉ុន្តែក៏គូតែសិក្សាឲ្យបានស៊ីជ្រៅណាឥឡូវនេះគឺលោកប្រធានបំផុតនឹងឯងយកមកជម្រាបជូនបងប្អូនៗប៉ុន្តែមុននឹងចូលទៅដល់ប្រធានបវត្តក៏បង្ហាញជូននេះគឺជាម៉ាយាហោ អឺវាហៅត៍ brand name ណារបស់ផលិតផលគឺ Easter Sea អឺយើងមានពីរប្រភេទបាទមានពីរប្រភេទនេះជា brand name មួយដែរណា Easter Sea អានេះក៏ជា brand name ក្រុមហ៊ុននេះតែមួយទេណាគឺប្រភពដើមតែមួយគ្រាន់តែមកទៅប្រទេសផ្សេងគ្នាប៉ុន្តែក្រុមហ៊ុនមេវាតែមួយទេណាអញ្ចឹងយើងមាន brand name របស់វាមកពីសាររ៉ាត់អเมริกาណាគឺ Easter Sea នេះឯងអញ្ចឹងយើងមានប្រភេទអញ្ចេះ ប្រភេទន of no euh, uh, េះប្រភេទធំបាទប្រភេទ1000មីលីក្រាមអានេះតែ500មីលីក្រាមទេបាទ is the c នេះតែ500មីលីក្រាមទេបាទហើយអាប្រភេទនេះប្រភេទប្រភេទយើងដល់ទៅអានេះមើលត្រូវហើយបាទ500មីលីក្រាមណាបាទបាទ500មីលីក្រាមក្នុងមួយគ្រាប់វាណាអានេះដល់1000ដល់1000អញ្ចឹងយើងមានបានន័យថានេះ2គ្រាប់ស្មើអានេះមួយគ្រាប់ណាអញ្ចឹងយើងមានកំហុំ ក៏គ ਨੇ ហើយរូបមន្តវាដូចតែគ្នាប្រសិទ្ធភាពវាដូចគ្នាអនិយាយពីពីពីការប្រៀបធៀបជំពោះវីតាមីនសផ្សេងផ្សេងបាទវីតាមីនសធម្មតាយើងដឹងថាវីតាមីនសនៅតាមទីផ្សារដែលខ្ញុំអាចនិយាយបានថាតាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំបាទហើយនឹងមានបတ်ពិសោធន៍ចូលជាង20ឆ្នាំមកនេះมันមានมันមានវីតាមីនសណាមួយទេនៅលើពិភពលោកនេះគឺมันមានវីតាមីនសណាមួយដែលមានគេហៅថាប្រសិទ្ធភាពដូច isocitric នេះទេ estimation នេះវាជា brand name វាជាยา hall ហើយវាជាยา hall ណាអឺប៉ុន្តែធាតុពិតរបស់វាជាวิตามิน C ប៉ុន្តែរូបមន្តวิตามิน C វាមិនមែនមានวิตามิน C តែមួយទេវាមានស្អីស្អីច្រើនទៀតប៉ុន្តែយើងចង់និយាយថាសរុបរួមមកតម្រងបាយបត់វាជាวิตามิน C តែសុខថាចោวิตามิน C ហ្នឹងដូចวิตามิน C ដតីហ្អេអត់ទេខុស meid នឹងដីខុស meid នឹងដីណាអត់ដូចគ្នាទេប្រសិទ្ធភាពវាខ្លាំង ខ្លាំងណាស់ប្រសិទ្ធភាពតាមរយៈប័ត្រពិសោធន៍ណាបាទអញ្ចឹងខ្ញុំបាទចង់ពន្យល់បង្ហាញពីការគុកគ្នារវាងវីតាមីន C នេះណាប្រភេទ Ester C នេះជាមួយនឹងវីតាមីន C ដីហើយនឹងទួលនីតិរបស់វីតាមីន C អញ្ចឹងយើងមានប្រតិបត្តិតាមลําดับដំណើរណាអញ្ចឹងនេះល្អណាបងបងប្អូនបងៗអាចប្រើអរនេះកំប៉ុងធំណាកំប៉ុងធំ1000មីលីក្រាមមួយគ្រាប់ណាបន្តិចទេណាបាទអានេះជាកំប៉ុងធំអានឹងយើងប្រើឲ្យច្រើនយើងយកធំចំណេញបាទ ចឹងឥឡូវយើងចូលទៅដល់ទួលនីតិរបស់វីតាមីនសណាចឹង is the c ណា is the c 500ណាវីតាមីនសហ្នឹង is the c វីតាមីនសយើងមានប្រភេទកំប៉ុងតាមប៉ុតតាមប៉ុតគឺមានអានេះអាធំមិញហ្នឹងអានេះអាអាអាកដាលដែរណាអា90គ្រាប់ដូចគ្នាប៉ុន្តែអានេះ500មីលីក្រាមបាទនេះតែ30គ្រាប់ព្រះនេះ30គ្រាប់ណាបាទប៉ុន្តែអា90គ្រាប់នេះអស់ស្តុកអា500មីលីក្រាម90គ្រាប់នេះអស់ស្តុកឥឡូវយើងមានអានេះ យើងមានថុំបាទព្រោះនៅស្រុកគេហ្នឹងវាតកតងជំងឺអីផងទៅយើងអស់ណាប៉ណ្ណេះយើងមានឥឡូវមានអាថុំនេះណាសម្រាប់បងៗប្អូនៗដែលចំណាប់ចាប់អារម្មណ៍អាចប្រើអាថុំនេះបាទឥឡូវខ្ញុំបាទសូមចូលទៅដល់ប្រធានបាត់របស់យើងបាទចូលស្វែងយល់អំពីវីតាមីន C នេះយីហៅវីតាមីន C ភាសាអង់គ្លេសហៅថាវីតាមីន C វីតាមីន C ដល់បរាសាបារាំងហៅថាវីតាមីន C អញ្ចឹងទៅ បាទអញ្ចឹងឥឡូវប្រតិណបទដែលយើងលើកយកលើកយកមកជម្រាបជូនបងបងប្អូនឲ្យបានជ្រាបឲ្យបានយល់ដឹងទាក់ទងវីតាមីន C នេះមានមានប្រតិណបទច្រើនបាទប្រតិណបទហ្នឹងគឺទី1តួនាទីសំខាន់របស់វីតាមីន C ណាតួនាទីសំខាន់របស់វីតាមីន C តើវីតាមីន C នេះវាមានសំខាន់របៀបម៉េចហ្នឹងគឺវាបាននឹងធ្វើការជម្រាបជូនទី2ការពិតរបស់វីតាមីន C តើវីតាមីន C ហ្នឹងវាមានអត្ថប្រយោជន៍យ៉ាងម៉េច ណ៎វាវាវាណ៎អោទី3ហេតុអ្វីបានជាវីតាមីនសេមានសារៈសំខាន់សម្រាប់សុខភាពរបស់យើងបាទនេះជាប្រតិធានរបស់តូចបាទហេតុអ្វីបានជាយើងត្រូវទទួលទានវីតាមីនសេជារៀងរាល់ថ្ងៃបាទអានេះជាប្រតិធានរបស់ដែលយើងត្រូវយល់ណ៎បាទអឺតើគួរទទួលទានវីតាមីនសេចំនួនប្រមាណជារៀងរាល់ថ្ងៃយល់ទេតើប្រមាណវីតាមីនសេដែលយើងត្រូវទទួលទានបាទ ចំណាំទៅលើការអនុញ្ញាតឲ្យប្រើប្រាស់វីតាមីនសណាតាមតាមការប្រើប្រាស់អនុញ្ញាតហ្នឹងតើគេអនុញ្ញាតឲ្យប្រើបានមិនបាទចំណុចមួយទៀតផលប្រយោជន៍របស់វីតាមីនសតើវីតាមីនសមានផលប្រយោជន៍អីខ្លះណាមួយទៀតតើចំនួនវីតាមីនសច្រើនអាចគ្រោះថ្នាក់ដល់សុខភាពដែរទេណាបើសិនយើងលេបច្រើនទៅណាតើវាមានផលប៉ះពាល់ដែរទេអាវីតាមីនសហ្នឹងអូខេណាបាទចំណុចមួយទៀតនោះគឺហេតុអ្វី អើតើអវ័យទៅជាអ៊ីស្ទើរស៊ីនេះនេះឥឡូវអ៊ីស្ទើរស៊ីនេះជាស្អីណាជាជាវីតាមីនសអីរបៀបបាច់ណាអញ្ចឹងគឺមានការបកស្រាយដល់ក្នុងហ្នឹងហើយអើអញ្ចឹងយើងមើលឃើញមកប៉ៃកខាងលើនិយាយអំពីទួលនីតិវីតាមីនសទូលទៅហ្មងមិនសម្ដៅទៅលើតើអ៊ីស្ទើរស៊ីទេបាទនេះថាចំណេះដឹងរបស់វីតាមីនសបន្តែទៅចំណេះខាងក라운នេះណាអវ័យទៅជាអ៊ីស្ទើរស៊ីអាហ្នឹងចូលដល់តើអ៊ីស្ទើរស៊ីហ្នឹងវាប្រយោជន៍របៀបបាច់ហើយវាខុសពីមួយវីតាមីនសយ៉ាងណាបាទចំណេះ ព hmm. ្យ <be> <spit> ាបលិច oh, ធ so, ្ល so, ោនៃ Easter Sea នេះនេះព្យាបលិចធ្លោនៃ Easter Sea តើ Easter Sea លិចធ្លោរបៀបម៉េចសំនួរយល់ដឹងណាដែលគេតែងតែសួរអំពី Easter Sea ហ្នឹងបាទអញ្ចឹងយើងឃើញថានៅក្នុងប្រធានបដធមបាទនៅក្នុងប្រធានបដធមយើងនិយាយពីវីតាមីន C ប៉ណ្ណោះនៅក្នុងហ្នឹងក៏មានការប្រៀបធៀបឲ្យបានឃើញណា យើងមើលមើលមានប្រមាណប្រធានបတ်មាន1 2 3 4 5 6 7 8 9 10 11បាទ11ប្រធានបတ်អឺផ្នែកខាងក្រោមនឹងនិយាយអំពីភាពលិចធ្លោរបស់ ista c នេះតើលិចធ្លោខុសគ្នាយ៉ាងម៉េចរវាងវីតាមីន c ធម្មតាណាបាទអញ្ចឹងឥឡូវខ្ញុំបាទសុំបាទចូលទៅដល់ចំណុចសំខាន់ទី1បាទទួលនីតិសំខាន់របស់វីតាមីន c ណាមើលមើលឥឡូវវីតាមីន c វីតាមីន c នេះចង់និយាយទូទៅណា អឺមកមាននិយាយរឿងវីតាមីន C ណាមួយទេចាំនិយាយទូទៅតែម្ដងណាចាំនិយាយទូទៅតែម្ដងអឺអញ្ចឹងទូបី is the C ក៏ដោយមិន is the C ក៏ដោយឲ្យតែវីតាមីន C គឺតួនាទីរបស់វាយ៉ាងម៉េចប៉ុន្តែដល់ទីបផុតយើងចាំពន្យល់ថាតើ is the C នឹងខុសគ្នារបៀបម៉េចឃើញទេបាទបាទឥឡូវយើងមើលតួនាទីសំខាន់របស់វីតាមីន C នៅក្នុងចំណោមវីតាមីននឹងរាយជាច្រើនដែលទទួលទៀនដោយមនុស្សជុំវិញពិភពលោក វីតាមីន C បានតក្ខទៀងការយកចិត្តទុកដាក់ជាងវីតាមីនណានាទាំងអស់អស់រយៈពេលជាង30ឆ្នាំមកហើយបាទមានមានន័យថាក្នុងចំណោមវីតាមីនហេរ៉ែដែលដែលមនុស្សយើងប្រើប្រាស់ហ្នឹងធម្មតាយើងមានច្រើនហ្នឹងអញ្ចឹងហ៎មានមានច្រើនបាទមានអឺវីតាមីនមានប្រូតេអ៊ីនមានស្អីស្អីច្រើនសារធាតុបំពេញផ្សេងៗហ្នឹង ប៉ុន្តែវីតាមីន C នេះតែកទៀងខ្លាំងបំផុតមានន័យថាអ្នកវិទ្យាសាស្ត្រហ្នឹងគេសិក្សាស្រាវជ្រាវខ្លាំងទៅលើវីតាមីន1ហ្នឹងគឺវីតាមីន C ហ្នឹងឯងអញ្ចឹងហើយបានខ្ញុំសូមបញ្ជាក់ជូនបងបងប្អូនថាមានមនុស្សភ័យច្រើនណាស់ដែលអត់ស្គាល់ទូណីតិរបស់វីតាមីន C ហ្នឹងណាអ្នកវិទ្យាសាស្ត្រគេគេចាប់អារម្មណ៍អញ្ចឹងគេសិក្សាស្រាវជ្រាវខ្លាំងណាស់បាទដោយសារអត្ថប្រយោជន៍វាទូលំទូលាយ ណេះទូលំទូលាយកឡងមកខ្ញុំបានពន្យល់ត្រួសត្រួយខ្លីៗມັນបានជាក់លាក់มันបានលំអិតទេប៉ុន្តែថ្ងៃហ្នឹងយើងមានប្រធានបត់និយាយអំពីវីតាមីន C ហ្នឹងលំអិតអញ្ចឹងហើយចង់ឲ្យបងបងប្អូនទៅនឹងបានទទួលជ្រួតជ្រាបយល់ឲ្យច្បាស់អំពីវីតាមីន C ពីព្រោះវីតាមីនហ្នឹងមួយហ្នឹងគឺគឺវាជួយយើងខ្លាំងបាទជួយយើងខ្លាំងណាអត្ថប្រយោជន៍វាធំធេងអញ្ចឹងអាចអញ្ជើញតាមដានណាបាទ អ្នកចាំនៅក្នុងចំណោមវីតាមីននិងរ៉ែជាច្រើនដែលទទួលទានដោយមនុស្សនៅជំនាញពិភពលោកវីតាមីន C ហ្នឹងទទួលបានការតែកទៀងយកចិត្តទុកដាក់ខ្លាំងជាងវីតាមីនណានាទាំងអស់នៅក្នុងអរយ្យៈពេលជាង30ឆ្នាំមកនេះវាត្រូវបានបង្ហាញថាវាមានសារៈសំខាន់ស្ទើរគ្រប់ផ្នែកទាំងអស់នៃសុខភាពបាទហើយដូច្នេះហើយវាគ្មានអ្វីគួរឲ្យភ័យអើលថាវាជាប្រតិបត្តិសម្រាប់អ្នកវិទ្យាសាស្ត្រក្នុងការស្រាវជ្រាវ អស់រយៈពេលជាច្រើនទូសវត្តមកហើយនោះដែរឃើញណ៎បាទន័យថាម៉េចបាទន័យថាអានោះវាជួយគ្រប់ផ្នែកបាទជួយគ្រប់ផ្នែកកត្តាដែលជួយគ្រប់ផ្នែកនេះនៃរាងកាយយើងតំមូលនេះឯងអញ្ចឹងហើយបានថាវាអត់មានអវ័យដែលនិយាយរឿងអឺឲ្យចម្លែកថាអ្នកវិទ្យាសាស្ត្រដែលគេត្រូវតែសិក្សាស្រាវជ្រាវទេឃើញណ៎បាទតកទាញអ្នកវិទ្យាសាស្ត្រទេអ្នកវិទ្យាសាស្ត្រគេ គេគេចាប់អារម្មណ៍ដែលគេធ្លាប់ការសិក្សាស្រាវជ្រាវនឹងដោយសារអីដោយសារអានឹងវាត្រូវចើនវាត្រូវគ្រប់ផ្នែករាងកាយរបស់យើងវីតាមីន C ត្រូវការខ្លាំងណាស់ណាស់ត្រូវការខ្លាំងណាស់គេទេហើយដូចនេះហើយបានមានការសិក្សាស្រាវជ្រាវយ៉ាងទូលំទូលាយយើងមើលស្ដាប់មើលគេថាវាត្រូវបានបង្ហាញថាមានសារៈសំខាន់ស្ទើរតែគ្រប់ផ្នែកទាំងអស់នៃសុខភាពអូខេណ៎បាទហើយដូចនេះហើយវាគ្មានអវ័យគួរឲ្យភញាក់អើលថា រွေးជាបរិធានបတ်សម្រាប់អ្នកវិទ្យាសាស្ត្រណាក្នុងការសិក្សាស្ដាប់ជ្រាវអរិយ្យពេលជាច្រើនទូសវត្តមកហើយនោះទេឃើញណាបាទអាហ្នឹងវាអញ្ចឹងណាត្រូវច្រើនហ្នឹងបាទអ្នកវិទ្យាសាស្ត្រគេសិក្សាច្រើនបើត្រូវតិចគេមិនសិក្សាឃើញណាអញ្ចឹងបងបងបងអូនទាំងអស់ដែលកំពុងតាមដានតាមដានស្ដាប់ហ្នឹងគឺថាស្វ័យញយលណាត្រូវគ្រប់ផ្នែកនិយាយដោយគេថាត្រូវគ្រប់ផ្នែកប៉ុន្តែផ្នែកណាដែលជាផ្នែកដែលយើងចោលវាមិនបានអាហ្នឹងទានទានការយល់ដឹងណា បាទអញ្ចឹងនេះចង់ឲ្យបងៗបងប្អូនបានជ្រាបអញ្ចឹងណាពីតួនាទីរបស់វីតាមីន C ណាដែលកន្លងមកយើងហត់បានដឹងឯងយើងចេះថាអើយអាហ្នឹងវាមិនអីទេឬក៏ប្រើខ្យល់ប្រើណាតាមពិតអឺយើងចាំបាច់ទៅប្រើណាបាទចាំបាច់ទៅប្រើយើងឃើញណានៅស្រុកគេគេអាចថាស្គាល់វីតាមីន C នឹងច្បាស់ណាភាកច្រើននៃប្រជាជនក៏ដូចជាមានការផ្សព្វផ្សាយដូចនេះ នៅពេលព្រឹកឡើងចឹងទៅគេផឹកតក្រូចមកកែវហ្នឹងហ៎ធ្វើបាត់គេមិនបានផឹកផលិតផលមែនប៉ណ្ណោះគេដាក់តក្រូចមកកែវចឹងមកហ្នឹងអាហារពេលព្រឹករបស់គេព្រលឹមឡើងហ្នឹងគេអត់មានដាក់ស្អីផ្សេងទេណាវិភាគច្រើនហ្មងគឺដើម្បីសុខភាពគេដាក់តក្រូចមកកែវហើយយើងវាអត់មានតក្រូចមានអីយើងទៅខ្វេទៅស្អីស្អីផ្សេងចឹងទៅ តាមចំណងចំនួនចិត្តរបស់យើងនៅមិនមែនតាមគេហ่าថាធ្វើម៉េចឲ្យសុខភាពល្អទេណាយើងតាមចំណងចំនួនចិត្តបើគេគេច្រើនតែតាមធ្វើម៉េចឲ្យសុខភាពគេល្អដោយទទួលទានទឹកក្រូចដល់ក្នុងហ្នឹងវាមានវីតាមីន C អញ្ចឹងរលព្រឹកមួយកែវរលព្រឹកមួយកែវហ្នឹងយើងធ្វើបានធ្វើអញ្ចឹងល្អណាឲ្យសុខស្មៃយើងដែលយើងសង្កេតទៅស្ទើរតែមួយឆ្នាំមិនទាន់មួយកែវផងមិនដឹងមួយឆ្នាំស្ទើរបានមួយកែវផងបាទ អញ្ចឹងហើយបានថាវាខុសគ្នានៅវាខុសគ្នាយើងគួរតែអនុវត្តបាទអាចណាគួរតែអនុវត្តតែបើមិនអាចទេវាទៅតាមចំណងចម្ងល់ចិត្តណែនេះនេះអា istersee នេះអាហ្នឹងមេហើយមួយក្របហ្នឹងតគ្រូចមិនដល់ប្រមាណ10កែវទេមួយក្របរបស់វានោះដឹកបើអាចអញ្ចឹងសារៈសំខាន់របស់វីតាមីន C ណាផលប្រយោជន៍របស់វីតាមីន C มันកំណត់ត្រឹមការការពារ ជំងឺរកស៊ីថ្មិញណាដែលជាជាជាជំងឺកើតឡើងដោយខ្វះវីតាមីនសបណ្ដោះនោះទេបាទផលប្រយោជន៍វាមិនត្រឹមការពាររកស៊ីថ្មិញទេធម្មតាជាទូទៅអានឹងភាពល្បីល្បាញរបស់វីតាមីនសហ្នឹងគឺផឹកដើម្បីការពាររកស៊ីថ្មិញណាបាទធម្មតាអ្នកដែលរកស៊ីថ្មិញអីខ្វះវីតាមីនសអញ្ចឹងដើម្បីកុំឲ្យកុំឲ្យវាកើតមានជំងឺរកស៊ីថ្មិញគេផឹកដើម្បីការពារ ប៉ុន្តែខាងវិទ្យាសាស្ត្រគេបញ្ជាក់ថាមិនមែនត្រឹមผักដើម្បីការពៀររស្មីថ្មីទេណាអាហ្នឹងមិនមែនผักដើម្បីលេងលែងអីជំងឺឈាមចាញ់ចាញ់ថ្មីតិចតួចអឺប៉ុណ្្នឹងទេណាលើសពីហ្នឹងទៅទៀតទួលនីតិរបស់វាណែអាហ្នឹងចង់បញ្ជាក់ជូនអញ្ចឹងណាឲ្យបងបងប្អូនៗបានជ្រាបអញ្ចឹងប៉ុន្តែនៅក្នុងចំណុចនេះដែលខ្ញុំតែងតែដាស់តឿនរឿយរឿយសម្រាប់អ្នកអង្គើថ្មី អ្នកឈាមតាមយ៉ាងថ្មិញណាអ្នកអលាកយ៉ាងថ្មិញអានោះប៉ុងកែណាណា ISC ហ្នឹងប៉ុងកែបំផុតណាហ្នឹងបាទប៉ុងកែបំផុតណាយើងអាចយកមួយណាក៏បានជ្រើសរើសតាមតូចតាមធំអាស្អីលັດធិបណាប៉ណ្ណេះខ្ញុំចង់បញ្ជាក់ថាយើងប្រើផលិតផលប៉ុងកែណាអាហ្នឹងរំលឹករឿងហ្នឹងតិចណាសារជាថ្មីព្រោះខ្ញុំតែងតែដាស់เตือนជារឿយរឿយសម្រាប់បងបងប្អូនបងប្អូនដែលមានជំងឺរាក់ស៊ីថ្មិញអលាកយ៉ាងថ្មិញមានម្នាក់នោះបាទខូចយ៉ាងថ្មិញអស់ ណែអានឹងយូរហើយមិនទៅម្ល៉េះបើគេចូល3 4 5ឆ្នាំមុនណាហ៎3 3ឆ្នាំមុនគេបានចុះទៅជួបប៉ណ្ណាពញុលគេមិនជឿយើងបាទពេលខ្លះពិបាកដែរមនុស្សយើងវាវាពិបាកហើពិបាកថងថាពេលខ្លះយើងនិយាយពិតទៅគេគេមិនជឿហើយមើលថ្មីនេះខូចចង់អស់ណាសូម3ឆ្នាំដល់ថ្មីម្ដងចង់ហ៊ានទិញមិនហ៊ានទិញហ្មងបាទហើយមើលចាញ់ថ្មីឲ្យលួយវល់ណាអញ្ចឹងវាកាកគួយស្ដាយហើយជំងឺសិនគ្រូថ្នាក់ណាអាអាពាក់ពាន់នឹងបញ្ហារឿង រាសីធ្មេញដល់ពេលកម្រិតនៃការបាក់សាច់ដុំចាញ់ធ្មេញនេះខ្លាំងអានេះចូលដល់គ្រោះថ្នាក់ឈាមហូរមកអាចគ្រោះថ្នាក់ដល់ជីវិតណាស់ក្តៅខ្លួនឈាមហូរចូលគូកបាអីទៀតក៏មានដែរណាបាទអានេះចូលមិនមែនជំងឺធម្មតាទេជំងឺធ្ងន់ប៉ុន្តែវាជាផលិតផលឯកាដែលមានជំងឺខ្វះវីតាមីនសនឹងខ្លាំងពេករហូតដល់បាក់ដល់សាច់ដុំចាញ់ធ្មេញនឹងខ្លាំងអានឹងជារឿងមួយផ្សេងទៀតណាប៉ុន្តែខ្ញុំចង់បញ្យល់អញ្ចឹងណាចង់បញ្យល់ឲ្យបងបងប្អូនបងៗជ្រាបអញ្ចឹង ប <test> ាទអញ្ចឹងផលប្រយោជន៍របស់វីតាមីន C มันកំណត់ត្រឹមការការពារជំងឺរ៉ាស៊ីធ្មេញប៉ុណ្ណោះទេនៅដែលជាការកើតឡើងដោយខ្វះវីតាមីន C អ្នកវិទ្យាសាស្ត្របានរកឃើញថាវាមានសារៈសំខាន់នៅក្នុងការការពារជំងឺរំរាយនិងជំងឺអាឡែស៊ីជាច្រើនប្រភេទឃើញទេរំរាយជំងឺរំរាយអាឡែស៊ីជំងឺរំរាយអីនៅការពារនិងព្យាបាលមិនមែនត្រឹមការពារទេណាបើការសម្រាប់អ្នកពេទ្យគាត់មិនទាន់កើត ណែរ៉ាមរៃហ្នឹងណាវាកាហ្វេហ្នឹងបើយើងផឹកណែអញ្ចឹងព្រោះផលិតផលវាជាផ្នែកធម្មជាតិវាជាអាហារប៉ុណ្ណឹងអញ្ចឹងអត់មានកំណត់ទេអ្នកឈីក៏ប្រើបានអ្នកឈីក៏ប្រើបានអ្នកឈីរ៉ាមរៃហ្នឹងកាហ្វេក៏អុយធ្លាក់តរ៉ាមរៃតទៀតណែហើយអ្នកដែលមិនទាន់រ៉ាមរៃកាហ្វេក៏អុយមានជំងឺរ៉ាមរៃកើតឡើងឃើញទេបាទអញ្ចឹងហើយបាននៅក្នុងហ្នឹងអ្នកវិទ្យាសាស្ត្រគេរកឃើញថាអាហ្នឹងវាជួយកាហ្វេជំងឺរ៉ាមរៃខ្លាំងវាជួយកាហ្វេជំងឺរ៉ាមរៃខ្លាំងអញ្ចឹងបងៗបងៗដែលកើតជំងឺរ៉ាម เออយើងជាការពៀវក៏បានជាលក្ខណៈភាបាល់ក៏បានព្រោះវិធីធម្មជាតិណាហើយជំងឺអ ্যালে ស៊ីបាទអ ্যালে ស៊ីហ្នឹងអញ្ចឹងដែរអ ্যালে ស៊ីចំបោះអ ্যালে ស៊ីស្បែកអ ্যালে ស៊ីស្អីស្អីអញ្ចឹងទៅណាអានោះប្រកែវីតាមីនសអប្រកែដែរបាទអញ្ចឹងហើយបានអឺយើងប្រោប្រាសព្រោះអ្នកជំនាញគេរកឃើញច្បាស់លាស់ណាបាទហើយការពិសោធន៍ជាក់ស្ដែងបិទប្រកាសព្រោះកន្លងមកគេបានមានប័ណ្ណពិសោធន៍ជាមួយនឹងវីតាមីនសជាពិសេស Ester C Brain Ester C ហ្នឹងគឺថាវារອບឆ្នាំហើយរອບឆ្នាំ ហើយយើងយល់ច្បាស់អញ្ចឹងបងគីមាត់ហ៊ានអះអាងណាហ៊ានអះអាងបញ្ជាក់ថា brain easter sea នេះគឺប្រកែប្រកែណាបាទអឺវាត្រូវបានរកឃើញថាមានប្រសិទ្ធភាពការពារនឹងព្យាបាលជំងឺរលាកដោយមេរោគណាដូចជាជំងឺផ្ដាសាយនិងផ្ដាសាយធំជាដើមឃើញណាជំងឺរលាកដោយមេរោគរលាកដោយមេរោគហ្នឹងវាមានជំងឺច្រើនប៉ណ្ណឹងលើកជាជំងឺផ្ដាសាយ អ <imit> ាន <imit> ក៏ក៏ក៏ចាំបាច់ដែរនៅក្នុងការសិក្សាស្រាវជ្រាវគេរកឃើញបាទគេរកឃើញថាជំងឺដែលដែលដែលជាជំងឺប្រភេទផ្ដាសាយនេះវាជាមេរោគមួយដែលប្រកបឲ្យមានការរលាកហើយមេរោគនេះគឺมันតួនាមានឆ្នាំណាអាចសំឡប់វាបានទេបាទមេរោគពីព្រោះមេរោគនេះវាអាចបាត់បៃលឿនស្រោបខ្លួនទៅតាមបប្ផឋានលឿនណាស់អញ្ចឹងអត់មានអត់មានអាចនឹងមានឆ្នាំណាមួយដែលរកឃើញថាអាចសំឡាប់មេរោគនោះបានទេប៉ុន្តែ ការសិក្សាស្រាវជ្រាវថាបើសិនបានប្រើប្រាស់វីតាមីន C តរពេលវេលាបើសិនបានប្រើប្រាស់វីតាមីន C តរពេលវេលាគឺគេឃើញថាមានការកាត់បន្ថយនៃការរលាកនឹងបានច្រើនគេទេអញ្ចឹងហើយបាន Brain Ester C នេះបាទ Brain Ester C វីតាមីន C ហ្នឹងបាទគឺជាវីតាមីន C ដែលយើងគួរតែជ្រើសរើសណាដែលយើងគួរតែជ្រើសរើសនៅពេលដែលយើងមានជំងឺរលាកផ្សេងៗជាពិសេសដោយប្រសាអ៊ីចិដើមឡានមិនថារឿងប្រសាអ៊ីទេណា ហើយតែជំងឺតម្កូវរលាកអាហ្នឹងគួរតែបានប្រើប្រាស់បាទព្រោះប្រសោតមកគឺជាក់ស្ដែងណាប្រកែណាបាទអញ្ចឹងហើយខ្ញុំបាទសូមសូមធ្វើការណែនាំណាបាទនេះជាបាល់ជំងឺប្រដាសាយនិងជំងឺរលាកជាដើមវាក៏មានសារៈសំខាន់នៅក្នុងការពង្រឹងប្រព័ន្ធការពារផងដែរបាទបាទអញ្ចឹងបងបងប្អូនអាចយល់បានណាតកតងនឹងវីតាមីនសហ្នឹងនៅក្នុងឆ្នាំថ្មីថ្មីនេះអ្នកវិទ្យាសាស្ត្រ បានបន្តស្រាវជ្រាវអំពីវីតាមីនដអោះចាមួយនេះគឺវីតាមីនសហ្នឹងឯងណាបាទពួកគេបានរកឃើញថាបានរកឃើញនៅចម្លាយទៅនឹងសំណួរណាបានរកឃើញចម្លាយទៅនឹងសំណួរថាតើវីតាមីនសមានចំនួនប្រមាណតើបគ្រប់គ្រាន់សម្រាប់ប្រើប្រាស់បាទបាទវីតាមីនសហ្នឹងពីមុនមកគេដឹងថាវាមានប្រយោជន៍ហើយគេជួយប៉ះដល់គាត់ថាជួយធំរះស៊ីខ្មាញ់ជួយស្អីស្អីអញ្ចឹងណាល្មមល្មមអីចឹងទៅជំងឺរលាកអីម៉មៗ បានក្រោយមកទៀតនឹងការសិក្សាស្រាវជ្រាវនឹងគឺគេរកឃើញថាមិនແມ່ນប៉ុណ្្នឹងឯងលឹះពីនឹងទៅទៀតជួយវីតាមីន C ហ្នឹងហើយចំនួនណាដែលជាចំនួនជួយពិតប្រាកដចឹងយើងអាចស្ដាប់ណាពួកគេបានរកឃើញនៅចម្លើយទៅនឹងសំណួរថាតើតើវីតាមីន C ចំនួនប្រមាណទៅគ្រប់គ្រាន់សម្រាប់ប្រើប្រាស់ណាតើវីតាមីន C ប្រភេទណាទៅល្អបំផុតតើអាចមានអทธิពលបន្ទាប់បន្សំដែរទេបើប្រើចំនួនច្រើន លើលុកណាអត្តបតអឺអត្តបតមានចំណងជើងហើយមានមានបំណងឆ្លើយសំណួរទាំងអស់នេះបាទមាននេះថាមានអត្តបតមួយឆ្លើយទៅសំណួរទាំងអស់ហ្នឹងប៉ុន្តែក្នុងក្នុងហ្នឹងយើងយើងយើងអាចនឹងយើងអាចនឹងស្ដាប់ទៅមានប្រតិបត្តិតូចតូចច្រើនដែលខ្ញុំលើកយកមកជម្រាបជូនហ្នឹងនឹងយល់ហើយនឹងយល់ណាតើតៅវីតាមីនសហ្នឹងវាមានប្រយោជន៍យ៉ាងម៉េចក្រုပ်ក្រលរបៀបម៉េចអាហ្នឹងយើងយើងអាចនឹងយល់ហើយបន្ទាប់ពីស្ដាប់ទៅណា ប um, ាទអញ្ចឹងអញ្ចឹងឥឡូវនេះសូមបញ្ជាក់ទៅនឹងបាទអញ្ចឹងការសិក្សាស្រាវជ្រាវបៃត្យវិទ្យាសាស្ត្រនឹងគេរកឃើញវីតាមីន C នឹងមានប្រយោជន៍ណាហើយក៏គេរកឃើញថែមទៀតលើនឹងថាប្រើប្រមាណដើម្បីអង្គក្រពាន់ឲ្យមួយប្រើការពារឲ្យមួយប្រើដោះស្ងាយណាតើប្រើលះលុបវាប៉ះពាល់អីដែរទេគឺគឺនៅក្នុងប្រតិបត្តិនឹងលើកយកមកជំរាបជូនបងមិញបាទអញ្ចឹងបងបងប្អូនទាំងអស់ អាចងចើញណាស្ដាប់ទាំងអស់គ្នាដើម្បីជាប្រយោជន៍ឥឡូវចូលដល់ប្រធានបទតូចមួយទៀតការពិតរបស់វីតាមីនសេបាទឥឡូវវីតាមីនសេនឹងមានការពិតវារបៀបម៉េចណាហើយចឹងអាចតាមដានស្ដាប់ជាមួយខ្ញុំបាទអាចតាមស្ដាប់ណាវីតាមីនសេគឺជាសារជាតិដែលរលាយជាមួយនឹងទឹកឥឡូវចូលដល់វីតាមីនសេណា បាទនេះថាវារលាយជាមួយទឹកអានឹងត្រូវទឹកចាប់រលាយណាស់ធម្មតាវីតាមីន C វាជាទូទៅអញ្ចឹងហើយបាទគឺជាសារធាតុដែលងាយរលាយជាមួយនឹងទឹកហើយវាត្រូវបានរកឃើញថាមានច្រើននៅក្នុងបន្លែប្លែកឈើឃើញទេស្រស់ស្រស់បាទធម្មតាវានៅក្នុងអាហារយើងណាក្នុងអាហារយើងមានច្រើនក្នុងបន្លែប្លែកឈើស្រស់ស្រស់វាមានសារៈសំខាន់សម្រាប់សុខភាពថ្មិញឆ្អឹងជាលិកានិងឆ្អឹងខ្ចី ណែឃើញថ្មិញដូចនិយាយរកស៊ីថ្មិញអង្កើថ្មិញអីមិញអញ្ចឹងណាអាហ្នឹងឆ្អឹងឆ្អឹងហ្នឹងក៏វីតាមីនសអីជួយដែរឆ្អឹងយើងហ្នឹងបាទឆ្អឹងខ្ចីអីហ្នឹងអាហ្នឹងវីតាមីនសសំខាន់ណាស់ឆ្អឹងខ្ចីបាទវាវាដើរតួនាទីសំខាន់ណាស់បាទជាលីកាជាលីកាកោសិកាជាលីកាហ្នឹងសម្រាប់ផ្សះរបួសបាទសម្រាប់មានយើងរបួសស្ណាមអី ធម្មតាការវាកាត់ឬក៏មានរបូស្នាមអីការជាមកវិញដោយសារតែការដុះជាលិកាថ្មីថ្មីណាដែលកោសិកាជាលិការបស់យើងវាដុះមកថ្មីថ្មីវាជួយផ្សះរបួសហ្នឹងណាប៉ុន្តែកម្លាំងដែលវាជួយខ្លាំងហ្នឹងគឺមកពីវីតាមីនសហ្នឹងផងដែរឃើញទេអញ្ចឹងបានវីតាមីនសត្រូវការណាឈើងខ្ចីឈើងខ្ចីវាធម្មតាឈើងតាន់អញ្ចឹងវាស្រោបឲ្យឈើងឈើងខ្ចីស្រោបក្បាលឈើងហ្នឹងឃើញទេកាវកាទីលិកកាទីលិកហ្នឹងឈើងខ្ចី អ៊ីចឹងអានឹងជាជាជាការបង្កើតឡើងដោយវីតាមីនសអញ្ចឹងកាលណាយើងមានវីតាមីនសច្រើនវាជួយឲ្យឈើងខ្ចីអញ្ចឹងហើយបាននៅក្នុងទូរនីតិរបស់វីតាមីនសនេះវាមានវាមានភាពទលំទលាយជាពិសេសដូចជំងឺស្លាឲ្យអត់ចៅណែអញ្ចឹងដោយសារអីដោយសារជំងឺស្លាវាបက်ព័ន្ធនឹងប៉ះពាល់ឈើងខ្ចីនឹងផងណែហើយវាប៉ះពាល់នឹងការរលាកស្លានឹងផងដូច្នេះពួកវីតាមីនសហ្នឹងគឺត្រូវចាំបាច់ហ្មង ister c ចាំបាច់ហ្មងបាទណែចង់ប្ដូរជួលបងបងប្អូនដូចរៀបអញ្ចឹងណា អ <coughs> <coughs> ៊ីចឹងវាមានសារៈសំខាន់សម្រាប់សុខភាពធ្មេញឆ្អឹងជាលិកានិងជាស្បែកហ្នឹងណាកង្វះខាតវីតាមីនសអាយបងកឲ្យចុះខ្សោយដល់คอลลาเจนហ្នឹងណាคอลลาเจนស្គាល់ស្គាល់คอลลาเจนភ្នាសក្រ اوم ស្បែកបាទអាคอลลาเจนហ្នឹងឯងដែរដែរវាជួយដែរវាជួយសះរបួសហ្នឹងคอลลาเจนហ្នឹងអាអ៊ីចឹងហើយការសះរបួសហ្នឹងក៏ត្រូវការคอลลาเจนក្នុងคอลลาเจนហ្នឹងវាមានភ្នាសរបស់វាភ្នាសភ្នាសជាលិកានៅក្នុងคอลลาเจนហ្នឹងហ្នឹងណា អញ្ចឹងហើយបានថាការខ្វះខាតវីតាមីន C នេះអាចបង្កឲ្យមានការចុកខ្សោយដល់កូលាជិនហើយរបួសមិនងាយជាណារបួសមិនងាយជាឃើញណាតែបើខ្វះខាតរយៈពេលយូរនឹងធ្វើឲ្យមានជំងឺរាក់ស៊ីថ្មងាយកាយចុកខ្សោយនិងជំងឺខ្សោយក្រពះឈាមកំហំធ្ងន់ធ្ងរទៀតផងអានោះបើខ្វះខ្លាំងពេកណាដូចខ្ញុំនិយាយខាងដើមហ្នឹងអញ្ចឹងបាទខ្វះខ្លាំងពេកអានោះគឺទៅជំងឺរាក់ស៊ីថ្មណា ហើយជំងឺរ៉ាស៊ីថ្មិញហ្នឹងគឺកាលណាយើងខ្វះយូរយូរទៅវាធ្វើឲ្យប៉ះពាល់ទៅដល់អ្នកអាចាញ់ថ្មិញនេះបាក់អាលួយយ៉ាញ់ថ្មិញហ្នឹងឈាមហូរមកវានាំឲ្យខ្វះឈាមទៀតឃើញទេហើយប្រព័ន្ធការពារនឹងធ្លាក់ចុះទៀតឃើញទេរហូតទៅដល់ខ្វះកើតមានជំងឺមួយទៀតខ្សោយក្របឈាមក្ហមណាខ្សោយក្របឈាមក្ហមដោយសារតែខ្វះវីតាមីនសហ្នឹងឯងអញ្ចឹងហើយបានរឿងវាដេញតតគ្នារហូតចឹងឯងណានេះដូចក្នុងចាញ់ថ្មិញចឹងចឹងហ៎ឃើញទេ ដល់ចាញ់ខ្វិញវិញទៀតហ្នឹងស្អីគ្រោះថ្នាក់ហើយស្អីគ្រោះថ្នាក់ហើយបាទដែលត្រូវប្រឈមហ្នឹងអញ្ចឹងហើយបានថាបងបងប្អូនទាំងអស់ស្ដាប់ហើយគឺគួរតែឲ្យគាត់បានប្រើប្រាស់វីតាមីន C ណាបើមិនក្នុងករណីអឺដែលយើងជួបប្រទេសនៅរោគសញ្ញាយ៉ាងចឹងយ៉ាងចឹងជំងឺយ៉ាងចឹងយ៉ាងចឹងយើងនេះទូរនីតិរបស់ Easter C នេះប្រកែវីតាមីន C នេះគឺប្រកែណាស់បាទប្រើតែមួយកំប៉ុងមួយជាបានហើយអ្នករលាកចាញ់ខ្វិញហ្នឹងបាទអញ្ចឹងហើយបានចង់ឲ្យយល់ណា ការពិតរបស់វីតាមីន C អញ្ចឹងវីតាមីន C គឺត្រូវចាំថាវានៅក្នុងបន្លែប្លែកឈើបាទក្នុងបន្លែប្លែកឈើស្រកស្រងសាបូរបើណាក្រាយយើងវាម្បានអានឹងចោតណាយើងបានបាទហើយសារៈសំខាន់របស់វាហ្នឹងសុខភាពថ្មីឈើងជាលិកាណាហើយបើក ્વા ះវីតាមីន C ខ្លាំងហ្នឹងអាចប្រព័ន្ធការពារចောက်ខ្សោយណាអាចខ្សោយដល់คอลลาเจนរបួសវាអត់ងាយជាបើមានដំបៅវាអត់ងាយជាណា បាទហើយបើខ្វះយូពេកអាហ្នឹងក៏រងគ្រោះទៅដល់រយៈស៊ីថ្មិញហើយឈាមតាមចាញ់ថ្មិញប្រព័ន្ធការពារចុកខសោយរហូតទៅដល់ខសោយក្របឈាមក្រហមបើបាត់បងឈាមដល់បាត់បងឈាមវាវាមិនស្្លេកមាននេះយើងគេណាបាទអញ្ចឹងហើយអាហ្នឹងសតតែតេកតងនឹងខ្វះវីតាមីនសបាទក្នុងករណីជំងឺនេះធ្ងន់ធ្ងរកោសិកាសាច់ដុំអាចបាក់ដាច់ចេញពីគ្នាហើយបណ្ដាលឲ្យរលាកមុតបាទអាហ្នឹងបើធ្ងន់ធ្ងរវាធ្ងន់វាអញ្ចឹងណា វ so, we'll we'll nah, ាវាបាក់អកោសកាម្ចាំងណាអាសេចដុំកោសកាសេចដុំរបស់ម្ចាំងថ្មីហ្នឹងណាហើយចឹងគឺទៅហូរឈាមមកណាបាទជំងឺចាប់ដើមអឺក្អួតព្រះឈាមអ្នកជំងឺចាប់ដើមក្អួតព្រះឈាមណាអាចឈាមអាចហូរចូលខួរក្បាលនាំឲ្យគ្រុនក្តៅខ្លាំងបំផុតនិងអាចបណ្ដាលឲ្យស្លាប់នៅនៅនៅទីបំផុតបាទអញ្ចឹងហើយនេះជារឿងមួយដែលយើងត្រូវប្រយ័ត្ន បាទប្រយ័ត្នចឹងហើយបាទបងបងប្អូនបងប្អូនទាំងអស់បើយើងមើលឃើញស្ថានភាពនៃសុខភាពរបស់បងប្អូនញាតមិត្តសាច់សានដានអីចឹងចឹងយើងអាចរមដោះស្រាយចេញគំតុនៅជាពិសេសដូចយីហៅអឺវីតាមីន C ដែលមានម៉ាក់យីហៅអ៊ីស្ទរ C នេះប្រកាយស័ក្តិក្នុងការដោះស្រាយណាតានីជូននៅប្រកាយស័ក្តិបាទចឹងខ្លួនយើងក៏ដូចនៅខ្លួនយើងក៏ដូចបើមើលទៅឈាមហូរតាមចាញ់ពេញមិនជុំមិនឈរហ្នឹងអាហ្នឹងគឺរុះរុះរ័នបាទរុះរ័នមកប្រើហើយ បាទកុំឲ្យគ្រោះថ្នាក់តាន់បាទគ្រោះថ្នាក់នឹងគឺថាវាពិបាកដោះស្រាយបាទអញ្ចឹងស្ដាប់ឲ្យទាន់បងប្អូនទាំងអស់គ្នាណាថាក្នុងកាលៈទេសៈជំងឺនេះធ្ងន់ធ្ងរជំងឺអាហូឈាមតាមចានធ្មេញហ្នឹងណាណាកោសិកាសាច់ดុំអាចបាក់បាច់ចេញពីគ្នាណាដែលបណ្ដាលឲ្យរលាក bmod អ្នកជំងឺចាប់ដើមក្អួតធ្លាក់ឈាមឈាមហូរចោលក្នុងពោះក្បាលនាំឲ្យគ្រុនក្តៅណាយ៉ាងខ្លាំងទីបំផុតណានៅទីបំផុតនឹងអាចបណ្ដាលឲ្យស្លាប់ណាអញ្ចឹងបានថានេះជារឿងមួយដែល ៀងគួរតែប្រយ័ត្នប្រយែងណាគួរតែប្រយ័ត្នប្រយែងអញ្ចឹងយកល្អប្រើប្រាស់ការពារបាទហេតុអ ਵਾਈ ត្រូវប្រើប្រាស់វីតាមីន C ជារៀងរាល់ថ្ងៃអាហ្នឹងយើងនិយាយនឹងនិយាយវីតាមីន C ទូទៅមិនមែននិយាយតែរឿង Ester C នេះនិយាយវីតាមីន C ទូទៅណាហេតុអីបើញ៉ាំចាប់អាចប្រើរហូតថ្ងៃវាគ្រាន់តែថា Brain Ester C នេះអឺវាជា Brain មួយដែលដែលល្អបាទវាជាជាហោបមួយដែលល្អព្រោះ អឺនៅស្រុកគេនេះគេរកឃើញមិនមែនទៅម្លូវទេណាអ៊ីស្តឺស៊ីនេះជាផលិតផលដែលមានប៉តង់ផលិតផលដែលមានប៉តង់បានន័យថាផលិតផលយ៉ាងម៉េចជាផលិតផលដែលមានរូបមន្តត្រូវបានគេឲ្យសិទ្ធណាហើយចងក្រងមិនឲ្យមានណាបំពេញនៅរូបមន្តនេះបានទេនៅលើពិភពលោកណាដែលគេសិក្សាស្ដៅជ្រាវរកឃើញបាទអញ្ចឹងហើយបាន រូបមន្តដែលគេចងក្រងមករបស់វីតាមីន C នេះអាចដូចវីតាមីន C ផ្សេងផ្សេងទេហ្នឹងប្រាំញើណាបាទខុសមេឃនឹងដីខុសខុសខ្លាំងណាស់មិនខុសតិចទេហើយមូលហេតុដែលខុសខ្លាំងយើងសិក្សាពីសោតស្ដៅជ្រាវយើងដឹងជាពិសេសការអនុវត្តប្រើប្រាស់ណាការអនុវត្តប្រើប្រាស់យើងដឹងច្បាស់យើងបងបងប្អូនទាំងអស់ណាអាចជឿប្រើប្រាស់ណាហើយវីតាមីន C យើងដឹងហើយឥឡូវយើងចូលទៅដល់ហេតុអីអាចចាំបាច់ប្រើវីតាមីន C រហងហ្នឹងមើលមើលមិនចាំបាច់ប្រើរហងហ្នឹង រាងកាយមនុស្សមិនអាចផលិតវីតាមីន C បានទេឃើញទេរាងកាយយើងអាចផលិតបានទេអញ្ចឹងយើងត្រូវការពឹងពីอาหารហើយដោយសារតែវាឆាប់រលាយយ៉ាងលឿនជាមួយទឹកវីតាមីន C ងាយរលាយជាមួយទឹកវាក៏មិនអាចស្តុកទុកបានយូរផងដែរឃើញទេបាទវាវាឆាប់រលាយជាមួយទឹកវីតាមីន C ធម្មតាទូទៅនោះណា vitamin c ធម្មតាទូទៅហ្នឹងណាគឺថាវាងាយហ่ะងាយរលាយជាមួយទឹកអញ្ចឹងចូលក្នុងខ្លួនយើងអត់បានយូរហិឃើញឃើញអ្នកខ្លះគាត់ហូប vitamin c ទៅเรียกបណ្ដោយបាទเรียกเรียกមកបានន័យថាបើเรียกវាបាត់បង់បាត់បង់ vitamin c អញ្ចឹង100ដែលយើងត្រូវទទួលទានហ្នឹងគឺថាអឺវាអត់នៅក្នុងខ្លួនបានយូរកំឡុងស្រូបចូលវាអត់បានយូរដែរវាអត់បានច្រើនដែរវាឆាប់រលាយមកឃើញទេអញ្ចឹងបើមកឲ្យយើងហូបចូល100អីបាន 10 20%អញ្ចឹង80 70 80%វាវារាកទៅអស់ទៅវាខាតប្រយោជន៍តែទេណ៎អានឹងអញ្ចឹងអានឹងតែតែដែលយើងត្រូវស្វែងយល់អំពីវីតាមីន C ណាណាឃើញទេតើរាងកាយរបស់មនុស្សហ្នឹងมันអាចផលិតវីតាមីន C បានទេហើយវាងាយណាដោយសារតែវាឆាប់រលាយជាមួយនឹងណាទឹកនឹងឯងវាក៏មិនអាចស្តុកក្នុងខ្លួនបានយូរដែរឃើញណាបាទវីតាមីន C ដែលលើស ឬក៏មិនបានប្រើប្រាស់នឹងត្រូវបញ្ចេញចោលងាយណ៎យ៉ាងងាយណ៎ស្រួលចេញពីរាងកាយបាទបានន័យថាអាលឹះឬក៏អាអត់ស្រូបចូលហ្នឹងវាចេញចោលទាំងអត់ប្រយោជន៍ណ៎អត់បានផលណ៎អានេះចង់និយាយអញ្ចឹងណាជាងនេះទៅទៀតវាងាយនឹងប្រតិកម្មជាមួយនឹងកម្ដៅមែនទេបាទកម្មរៈសមីណ៎អ៊ុលត្រាវីយូឡេតគ្រឿងផ្សំអាហារគីមីកសកម្ម នឹងប្រែពណ៌ប្រសិនមកត្រូវខ្សោយបាទអាវីតាមីនសនឹងវាលក្ខណៈធម្មជាតិរបស់វានឹងវាអញ្ចឹងឯងត្រូវក្តៅក៏បានងាយងាយខូចពណ៌ត្រូវខ្សោយក៏អញ្ចឹងឃើញទេអត្រូវជាមួយនឹងគីមីកសិកម្មក៏អាចខូចគុណភាពណាអជាមួយនឹងอาหารយើងចំអិននៅក្នុងបន្លែអីបើមកដល់ធាត់យើងវាងប់អាសាជាតិអស់វាហៅអាសាជាតិអស់ឃើញទេវាមានការលំបាក់ នៅមានការលម្អបាវាអាចមាននៅក្នុងអាហារស្រស់ស្រស់អញ្ចឹងដល់យើងទទួលទានអាស្រស់នោះដែរបាទអានេះបើនិយាយទៅណាដើម្បីឲ្យវាល្អប៉ុន្តែបើប៉ះពាល់ជាមួយនឹងគីមីកាកសកម្មអីក៏វាអាចនឹងថយគុណភាពឃើញទេអញ្ចឹងវាមានកតាគេហៅថាគុណវិបត្តិច្រើនអញ្ចឹងដែលយើងពិបាកនឹងទទួលបានណាស់ជាមួយនឹងវីតាមីន C ធម្មតាឃើញទេដោយសារលក្ខណៈធម្មជាតិរបស់វាគឺអ៊ីចឹងឯងណាងាយប្រតិកម្មជាមួយពលືថ្ងៃឃើញទេអាកំប៉ុងវីតាមីន C ខ្មែងខ្មែងដៀមអីឃើញតែបើកទុកតា 20នាទីអីប្រែពណ៌ខូចអស់បាទអាហ្នឹងវាអញ្ចឹងណាអញ្ចឹងអញ្ចឹងហើយបានថាវីតាមីន C ហ្នឹងវាសំខាន់សម្រាប់រាងកាយរាងកាយมันអាចផលិតបានទេប៉ុន្តែយើងក៏ពិបាកនឹងទទួលបានពីอาหารណាពិបាកនឹងទទួលបានពីอาหารដោយសារលក្ខណៈធម្មជាតិរបស់វាហ្នឹងត្រូវទឹកឆាប់រលាយចូលទៅក្នុងខ្លួនដែលមានបៈបៈបរាថានដែលមានជាទឹកគឺเรียกហ្នឹងเรียกមកអស់អញ្ចឹង រាកនឹងមិនមែនរាកជំងឺរាកធម្មជាតិរបស់វីតាមីនសេឃើញណាអប្រែទៅទៅខ្សោយប្រែពណ៌ត្រូវកម្ដៅខូចគុណភាពអានេះអាចតែជាបញ្ហាចោតណាដែលយើងពិបាកនឹងទទួលបានណាជាមួយនឹងគ្រឿងផ្សំអាហារគីមីកសកម្មអីឃើញណាអញ្ចឹងហើយបានទៅបងៗបងប្អូនស្ដាប់ឲ្យទាន់ណានៅនៅនៅគេហៅថាកត្តាដែលយើងពិបាកទទួលបានអញ្ចឹងហេតុអីបើយើងត្រូវរកថ្ងៃត្រូវត្រូវប្រើប្រាស់រកថ្ងៃឃើញណាកត្តាដែលត្រូវប្រើប្រាស់រកថ្ងៃដោយសារតែការស្រូបចូលវាបានតិច ហើយវាបាត់បង់គុណភាពរបស់វាហ្នឹងអញ្ចឹងបើយើងត្រូវប្រើបើយើងអត់ប្រើអត់បានបណ្តោយណាបើយើងអត់ប្រើមានន័យថាម៉េចមានន័យថាយើងសູນបណ្តោយវីតាមីន C ហ្នឹងហើយបើយើងប្រើវាចោលប៉ុណ្ណាអាហ្នឹងចោលទៅតាមហ្នឹងទៅប៉ុន្តែវាបានប្រយោជន៍ខ្លះណែអាហ្នឹងយើងនិយាយវីតាមីន C ធម្មតាប៉ុន្តែជាមួយ brand Ester C ផ្សេងអាហ្នឹងអត់ទាន់និយាយទេណាទុំម្ដងសិនអញ្ចឹងកន្លែងនេះខ្ញុំសូមបញ្ជាក់ម្ដងទៀតណា ថារាងកាយរបស់មនុស្សនោះมันអាចផលិតវីតាមីន C បានទេហើយដោយសារតែវាឆាប់រលាយជាមួយនឹងឆាប់រលាយយ៉ាងលឿនជាមួយនឹងទឹកវាក៏មិនអាចស្តុកទុកក្នុងខ្លួនបានយូរដែរវីតាមីន C ដែលលើសឬក៏มันมันបានប្រើប្រាស់នឹងត្រូវបញ្ចេញចោលយ៉ាងងាយស្រួលពីរាងកាយជាងនេះទៅទៀតវាងាយនឹងប្រតិកម្មជាមួយកម្ដៅកាំរស្មីអ៊ុលត្រាវីយូឡេត គ្រឿងសំអាងអាហារកាក់គីមីកសកម្មនៅប្រែព័រនៅពេលដែលត្រូវខ្សោះឃើញណាបានន័យថាវាមានកត្តាវិបត្តិច្រើនណាដែលយើងពិបាកនឹងបានមកណាវីតាមីនសហ្នឹងងាយបាទបាទជាការពិតណាវានឹងងាយត្រូវបានបំផ្លាញដោយហេតុថាភាកច្រើននៃវីតាមីនសនៅក្នុងអាហាររបស់យើងត្រូវបានបាត់បង់មុនពេលមកដល់ណាតົករបស់យើងបាទឃើញណា ម the ុនពេលមកដល់ទុកបាត់បងបាត់បងគុណភាពរបស់វាព្រោះវាក្តៅណាវាក្តៅឃើញណាបាទហេតុដូច្នេះហើយយើងត្រូវតែផ្គត់ផ្គង់វីតាមីន C ជារៀងរាល់ថ្ងៃដើម្បីទទួលបានផលប្រយោជន៍ដល់ទំធេងសម្រាប់សុខភាពរបស់យើងឃើញណាបើយើងមិនមិនផ្គត់ផ្គង់រាល់ថ្ងៃយើងមិនបានបើវាយើងមានគុណវិបត្តិច្រើនដែលយើងពិបាកទទួលបាននេះហើយបើឧបមាថាលើ100យើងស្រោបាន10%ក៏គ្រាន់បើជាជាង អត់មានសោះដែរឧទាហរណ៍អញ្ចឹងណាអញ្ចឹងបើយើងឲ្យ100ទៅវាបាត់90%បាន20%ទៀតគេណា100ពីរដងបាន20% 100បីដងបាន30%ហ่ะហើយបើអត់សោះហ្នឹងមក0អត់មានវីតាមីន C ហើយខ្វះវីតាមីន C រាងកាយចាប់នេះតិចព្រោះរាងកាយយើងមិនមានដូចសัตว์ទេណាវាបាក់ផលិតបានវីតាមីន C ឲ្យរាងកាយមនុស្សអត់ទេអត់ផលិតវីតាមីន C បានដែរ ហើយដូចនេះហើយបានយើងត្រូវប្រើរាល់ថ្ងៃហ្នឹងបាទឥឡូវយើងមើលតទៀតអ្នកជក់បរិយមនុស្សមាន stress ច្រើននិងអ្នកកំពុងតែឈឺគួរតែទទួលទានវីតាមីន C ណារបស់គេឲ្យបានច្រើនជាមនុស្សធម្មតាបាទគេណាអ្នកមាន stress ចាប់អាចត្រូវប្រើឲ្យបានច្រើនជាមនុស្សធម្មតាអ្នកជក់បរិយអ្នកជក់បរិយវាបកការលាកសួតអីជាដើមឡា ហើយវាមានមេរោគសារៃនៅក្នុងឈាមច្រើនដូច្នេះវីតាមីនសមកជួយព្យាបាលហ្នឹងហើយអ្នកឈឺរ៉ាំរ៉ៃក៏ត្រូវការដែរឃើញទេបាទអញ្ចឹងហើយអ្នកដែលចាំបាច់ប្រើវីតាមីនសហ្នឹងគឺអ្នកដែលជក់បារីអ្នកដែលមានជំងឺរ៉ាំរ៉ៃអឺអ្នកកើត stress អីហ្នឹងគឺចាំបាច់ប្រើណាបាទចាំបាច់ប្រើព្រោះវីតាមីនសហ្នឹងមកជួយយើងណាជួយយើងអញ្ចឹងហើយបងៗបងៗអាចយល់ណាបាទហើយបើងាកមកប្រើវីតាមីនសខ្ញុំអយុបលជិះរើសរើសយកអាប្រភេទ យេ how is the see ណែ is the see នេះវាជាប្រភេទវីតាមីន C ដ៏ល្អបំផុតបាទជួយសុខភាពយើងខ្លាំងណាស់តាមរយៈប័ត្រពេទ្យសੌតកន្លងមកណែបាទអញ្ចឹងស្ដាប់ទៅអ្នកឈឺរំរាយអ្នកជក់បារីអ្នកអឺកាត់スト្រេសไอ้ហ្នឹងគឺចាំបាច់ប្រើវីតាមីន C ណែចាំបាច់ហ៎និយាយទៅមិនថារឿងអ្នកហ្នឹងទេគ្រប់មនុស្សទាំងអស់ដែលខ្ញុំបានលើកឡើងថាមនុស្សទាំងអស់ត្រូវប្រើតាមក្មៃនឹងចាស់តើត្រូវប្រើវីតាមីន C ចំនួនប្រមាណជារៀងរាល់ថ្ងៃណែប្រតិភពមួយទៀត អ្នកក្ល euh ឹកលៃកាត់កាត់ហ្នឹងតើត្រូវប្រើវីតាមីន C ចំនួនប្រមាណយ៉ាងណាឥឡូវយើងមើលយើងមើលយើងមើលអាកាអនុញ្ញាតឲ្យប្រើប្រាស់បាទតើគួរប្រើរបៀបម៉េចណាស្ដាប់ឲ្យទាំងអស់គ្នាណាតើត្រូវប្រើវីតាមីន C ចំនួនប្រមាណជានរណថ្ងៃតារាងខាងក្រោមគឺចំនួនវីតាមីន C ដែលណែនាំឲ្យប្រើប្រាស់ណាវីតាមីន C ដោយសហរដ្ឋអាមេរិកបាទឥឡូវគេមានតារាងគេឲ្យប្រើប្រាស់វីតាមីន C ហ្នឹងតើប្រើរបៀបម៉េចអញ្ចឹងប្រិយមិត្តបងបងប្អូនអាចនឹង អាចໃສ່មើលម៉ោងសិនម៉ោងប្រហែលដែរហើយអូមិនដອດមកមកមួយតិចទៀតបាទអញ្ចឹងយើងមើលនេះគេនេះមនុស្សពេញវ័យអឺមនុស្សណាវ័យមនុស្សអាយុចំនួនប្រើប្រាស់តិរក់តិរក់ត្រូវប្រើណាតិរក់ក្រៅម6ខែត្រូវប្រើ30មីលីក្រាមក្នុងមួយថ្ងៃហ្នឹងតិរក់ក្រៅម6ខែគេមានអា ভিটামিন C សម្រាប់ក្រមេណាបាទមាន ណែអានឹងគឺគឺ30ក្រាមមីលីក្រាមមិន30ក្រាមទេ30មីលីក្រាមក្នុងមួយថ្ងៃអានឹងអានឹងចំនួនប្រើររងថ្ងៃទីរក់ណាស់អានឹងក្រោម6ខែទីរក់6ខែទៅមួយឆ្នាំ35មីលីក្រាមក្នុងមួយថ្ងៃបាទកូនក្មេងមួយឆ្នាំទៅ3ឆ្នាំមួយឆ្នាំទៅ3ឆ្នាំហ្នឹងប្រើ40មីលីក្រាមក្នុងមួយថ្ងៃណែកូនក្មេងអាយុ4ឆ្នាំទៅ10ឆ្នាំ ប្រើប្រាស់45មីលីក្រាមក្នុងមួយថ្ងៃនៅក្មេងវ័យជំទង់11ឆ្នាំទៅ14ឆ្នាំប្រើ50មីលីក្រាមក្នុងមួយថ្ងៃពេញវ័យអាយុ15ឡើងទៅណា60មីលីក្រាមក្នុងមួយថ្ងៃស្ត្រីមានផ្ទៃពោះបាទ70មីលីក្រាមក្នុងមួយថ្ងៃស្ត្រីបំពេញដោះកូន95មីលីក្រាមក្នុងមួយថ្ងៃអ្នកជួបរី100មីលីក្រាមក្នុងមួយថ្ងៃអាហ្នឹងពីមុនមក ការអនុញ្ញាតឲ្យប្រើប្រាស់ហ្នឹងពីមុនឯងមិនមែនឥឡូវណាពីមុនពីមុនហ្នឹងគឺចូលយូរឆ្នាំហើយមិនដឹងឥឡូវនេះ20 30ឆ្នាំមុនណាអឺប៉ុន្តែចំនួនក្រាមនេះវាអត់ត្រូវទេអ្នកវិទ្យាសាស្ត្រគេរកឃើញគឺគឺចំនួនតិចណាស់ប៉ុន្តែអានេះក្នុងន័យគេប្រើថែទាំនៅក្នុងន័យគេប្រើថែទាំប៉ុន្តែតិចយើងមើលអានេះអានេះមិន100មីលីក្រាមអាហ្នឹងអ្នកជក់បារីណា អ95មីលីក្រាមអ្នកមានបំលអអ្នកបំលដោះកូនហើយចុះនេះមួយគ្រាប់ហ្មង500មីលីក្រាមនោះយ៉ាផបងនិយាយពីអ្នកជួយបរិភផកអានឹង100មីលីក្រាមផក5ដងបាទស្មើនេះមួយគ្រាប់បាទប៉ុន្តែចំនួនហ្នឹងចំនួនតិចណាស់ណាឥឡូវឥឡូវយើងមើលទាំងអស់គ្នាណាគាន់ការណែនាំឲ្យប្រៅប្រាស់អញ្ចឹងណា ចំណំនួននេះគឺជាចំនួនដែលអ្នកវិទ្យាសាស្ត្រគេបានសិក្សាថាវាអត់គ្រោះគ្រាន់ទេគាត់ដំបូងគឺជាចំនួនដែលគេណែនាំឲ្យប្រើធម្មតាបាទនៅឆ្នាំ1988អាញាធិការចំណីอาหารនៃក្រុមពិគ្រោះស្រៅជ្រាវធ្នាក់ជាតិរបស់សារដ្ឋអាមេរិកបានណែនាំឲ្យប្រើប្រាស់វីតាមីន C ចំនួន60មីលីក្រាមប្រចាំថ្ងៃសម្រាប់មនុស្សពេញវ័យទូទៅប៉ុន្តែចំនួននេះខ្លាយជាប្រធានបတ်ពិភាក្សាដល់កដៅ ណ៎សម្រាប់អ្នកវិទ្យាសាស្ត្រប ann នេះទៅតិចពេកអ្នកវិទ្យាសាស្ត្រគេបានណែនាំថាយើងប្រើបណ្ដឹងវាអត់អត់អាចទៅរួចទេប្រើត្រឹមការពាររកសីថ្មីហីអាហ្នឹងគេបានណាប៉ុន្តែសពថ្ងៃវាស្ថានភាពសុខភាពរបស់មនុស្សវាខ្សោយអញ្ចឹងបើសិនយើងទៅប្រើចំនួនតិចតួចអញ្ចឹងគឺថាមានការលំបាកក្នុងការដោះស្រាយណាអញ្ចឹងហើយខ្លាយជាប្រតិបត្តិមួយក្ដៅកគុកនៅក្នុងការពិគ្រោះយោបល់ក្នុងចំណោមអ្នកវិទ្យាសាស្ត្រឃើញទេ ក្រោយមកបានគេអនុញ្ញាតឲ្យប្រើច្រើនណាអញ្ចឹងឆ្នាំ89ឥឡូវយើងមើលតាំងពី89មកដល់ឥឡូវប្រហែលឆ្នាំហើយឆ្នាំ89ឲ្យគេណែនាំឲ្យប្រើមុនហ្នឹងយើងមើលឥឡូវវាចូលប្រហែលអញ្ចឹងវាវា2020អីយ៉ាដក1989វា31ឆ្នាំហើយ31ឆ្នាំមកគេទេ អ៊ីចឹងយើងប្រើ60មីលីក្រាមវិញបានប្រចាំថ្ងៃតិចទួយណាបាទខ្ញុំបាទប្រហែលថ្ងៃនេះអ៊ីសេស៊ីនេះខ្ញុំបាទ6គ្រាប់1គ្រាប់500មីលីក្រាមមួយថ្ងៃ6គ្រាប់អញ្ចឹងវាស្មើនឹង3000មីលីក្រាមស្មើនឹង3ក្រាមណា3000មីលីក្រាមមួយថ្ងៃបាទព្រោះដកធ្មេញអីសាស់អូប្រកែណាបាទប្រកែណានេះកុំបានប្រើនឹងងាយជាទេ ព្រោះយើងដកដកថ្ម3នោះមួយថ្ងៃ3ម៉ោងណាមិនស្រួលណាណាហើយប៉ែថ្មហ្នឹងក៏គេឆ្ងល់ដែរគេដៃកំឡុងអាយដកបានអ្នកខ្លះបដអំបានទេបាទអញ្ចឹងហើយសាស់លឿនទៀតណាសាស់លឿនទៀតមកពី Win Win Say Easter Say នេះមួយថ្ងៃ6គ្រាប់ហើយទៅណា Spironamica ចូល40 50គ្រាប់ណាទឹក chlorophyll ផឹកយកមកឈ្នះដៃ បាទអញ្ចឹងឥឡូវចំណេះដឹងរបស់យើងណាគឺនៅឆ្នាំ89អាញាធរចំណេះអាហារនៃក្រុមពិគ្រោះស្ដៅជ្រាវធនៈជាតិរបស់សាររ៉អាមេរិកបានណែនាំឲ្យប្រើប្រាស់វីតាមីន C ចំនួន60មីលីក្រាមប្រចាំថ្ងៃសម្រាប់មនុស្សពេញវ័យជាទូទៅប៉ុន្តែចំនួននេះខ្លាយជាប្រធានបတ်ពិភាក្សាដល់ក្តៅសម្រាប់អ្នកវិទ្យាសាស្ត្របាទអ្នកវិទ្យាសាស្ត្រគេពិគ្រោះគេសិក្សាស្ដៅជ្រាវថាมันអាចទៅរួចទេណាបាទឥឡូវយើងមើលមួយទៀត កំណត់ចំណាំអនុញ្ញាតឲ្យប្រើប្រាស់ឥឡូវយើងមើលកំណត់ចំណាំអនុញ្ញាតឲ្យប្រើប្រាស់របៀបម៉េចសម្រាប់ផលិតផលជាស្ដែងការអនុញ្ញាតឲ្យប្រើប្រាស់ណាសារជាតិបំព ون ណាមួយកំណត់ត្រឹមកម្រិតចំនួនដែលចាំបាច់សម្រាប់សុខភាពមនុស្សធម្មតាបានន័យថាគេអនុញ្ញាតឲ្យប្រើប្រាស់សម្រាប់តែសុខភាពធម្មតាធម្មតាហ្នឹងកំណត់ចំនួនឧបមាថាឥឡូវយើងឧទាហរណ៍ថា Spirogyra macca របស់យើងហ្នឹងយើង5ព្រឹក5 5ល្ងាច ណ៎ម្ដង5 5ព្រឹក5ងាយអាហ្នឹងសម្រាប់ធម្មតាថៃតួប៉ុន្តែដល់ពេលសម្រាប់ព្យាបាលវាមិនអញ្ចឹងទេណ៎គេផឹករហូតដល់10ព្រឹក10ងាយឬក៏លើសពីហ្នឹងណ៎ដូចខ្ញុំបាទអីមើលមកមកមកថ្ងៃហ្នឹង40គ្រាប់50គ្រាប់ណ៎ព្រោះយើងដឹងដល់សុខភាពយើងថាត្រូវត្រូវប្រើរបៀបម៉េចដើម្បីឲ្យប្រសិទ្ធភាពខ្លាំងណ៎អាហ្នឹងចាំចាំបញ្យល់ជូនអញ្ចឹងអាហ្នឹងដោយសារស្ថានភាពនៃបញ្ហាដូចជាយើងដកធ្មេញដល់អីអញ្ចឹងទៅ I vitamin C គេឲ្យឃ no ើញគេឲ្យបងថ្ងៃមួយគ្រាប់ខ្ញុំប្រើ16គ្រាប់ដោយសារឯដោយសារយើងត្រូវការផ្សះខ្លាំងបាទអញ្ចឹងគេថាហ្នឹងហេតុសម្រាប់ហេតុផលជាក់ស្ដែងការអនុញ្ញាតឲ្យប្រើប្រាស់សារធាតុបំពន់ណាស់មួយកម្រិតណាគឺកំណត់ត្រឹមកម្រិតចំនួនដែលចាំបាច់សម្រាប់សុខភាពធម្មតាឃើញទេឧទាហរណ៍ការអនុញ្ញាតឲ្យប្រើប្រាស់ Vitamin C សម្រាប់មនុស្សដែលដែលត្រូវការពារជំងឺរស្មីថ្មីបណ្ដោះឃើញទេ វីតាមីនមិនបានឆ្លោះបញ្ចាំងអំពីសេចក្តីត្រូវការសរុបរបស់រាងកាយនោះណាគេដេកអញ្ចឹងដែរដោយលុកបំបត្តិចោលនៅមុខងារសម្យកណាមួយចំនួនធំដែលត្រូវការវីតាមីន C វាក៏មិនបានប្រើប្រាស់នៅក្នុងនាមភ្នាក់ងារបណ្ដាញជាតិពុលផងដែរឃើញទេបាទដោយធ្វើការប្រើប្រាស់វីតាមីន C 60មីលីក្រាមក្នុងមួយថ្ងៃឯហ្នឹងប្រើសម្រាប់ធម្មតាធម្មតា មិនអត់បានគិតអំពីនេះអត់បានគិតអំពីប្រព័ន្ធសម្យករបស់រាងកាយអត់បានគិតអំពីទំងន់របស់មនុស្សអត់បានគិតអំពីថាតើធ្វើបណ្ដាញជាតិពលរបៀបម៉េចណាព្រោះនៅក្នុងសម័យកាលនៃបញ្ហានេះវាពោពេញដោយជាតិពលអញ្ចឹងបើយើងប្រើស្ទើវាអត់វាអត់ប្រសិទ្ធភាពប្រសិទ្ធវាបើស្ទើដែរនិយាយដល់គ្នាថាអញ្ចឹងណាអញ្ចឹងស្ដាប់ឲ្យទាន់ស្ដាប់ឲ្យទាន់បងបងប្អូនទាំងអស់ដែលកំពុងទស្សនាហ្នឹង ជាពិសេសចង់ស្វែងយល់អំពីវីតាមីន C ទៅស្ដាប់ឲ្យផ្ចន់នៅនៅរឿងរាវរបស់ដល់ដើម្បីស្វែងយល់ណាតាសម្រាប់ហេតផលជាក់ស្ដែងការអនុញ្ញាតឲ្យប្រើប្រាស់សារធាតុបំពេញណាមួយគឺកំណត់ត្រឹមណាកម្រិតចំនួនដែលចាំបាច់សម្រាប់សុខភាពធម្មតាឧទាហរណ៍ការអនុញ្ញាតឲ្យប្រើប្រាស់វីតាមីន C សម្រាប់មនុស្សដែលត្រូវការប្រើប្រាស់វីតាមីន C សម្រាប់អត់អាស័យមើលទៅជាន់គ្នាសម្រាប់ការការពីជំងឺរ៉ែស៊ីខ្មឹងបណ្ណោះ យើងមិនបានឆ្លោះបញ្ចាំងអំពីសេចក្តីត្រូវការសរុបរបស់រាងកាយនោះទេណាអត់បានឆ្លោះបញ្ចាំងពីរាងកាយថាតើរាងកាយគាត់នឹងយ៉ាងម៉េចគាត់ជាអ្នកជំងឺណាអគាត់ជាអ្នកជំងឺគាត់ឈ្មោះរាមរាយហើយគាត់ក្លោធ្ងន់ឧទាហរណ៍យ៉ាងហ្នឹងហ៎ឃើញណាគាត់មានចិត្តពុលច្រើនឧទាហរណ៍យ៉ាងហ្នឹងហ៎ឃើញណាអញ្ចឹងគាត់យើងអត់បានឆ្លោះបញ្ចាំងទៅលើអាណັ້ນだចឹងយើងឲ្យប្រើធ្វើការកំណត់ប្រើប្រាស់ធម្មតាវាមិនទៅរួចអត់ទៅរួចទេ ណាទាល់តែយើងយល់អំពីស្ថានភាពពីអញ្ចឹងហើយធ្វើតែបិទតែបកកែមែនបើនៅបើចំនួនប្រើហ្នឹងវាស្ទើរអាហ្នឹងក៏អត់ទៅរួចដែរណាអញ្ចឹងទីស៊ីសងយើងមើលតើតើលក្ខណៈស្ថានភាពនៃសុខភាពរបស់មនុស្សគឺយ៉ាងម៉េចឃើញទេបាទហ្នឹងចង់គេចង់បើយល់អញ្ចឹងណាហ្នឹងវាมันបានឆ្លុះបញ្ចាំងអំពីសេចក្តីត្រូវការសរុបរបស់រាងកាយនោះទេ ដោយលុកបំបត្តិចោលនៅមុខងារសម្យកមួយចំនួនធំហ្នឹងណាណ៎ដែលត្រូវការវីតាមីនសវាក៏មិនបានប្រើប្រាស់នៅក្នុងនាមជាភ្នាក់ងារបណ្ដាញជាតិពលផងដែរបាទហ្នឹងណាប្រើធម្មតាធម្មតាអាហ្នឹងវាតាមហ្នឹងហើយអញ្ចឹងចំនួនប្រើហ្នឹងគឺយើងត្រូវត្រូវឲ្យបានគ្រប់គ្រាន់ណាมันដូចជាសัตว์មួយចំនួននោះទេវាអាចផលិតវីតាមីនសនៅក្នុងរាងកាយរបស់មនុស្សបានរាងកាយមនុស្សมันមានសមត្ថភាពបែបនេះទេ ហើយដូចនេះហើយការប្រើប្រាស់អាចមិនមានប្រសិទ្ធភាពបំពេញសេចក្តីតម្រូវការរបស់រាងកាយទាំងមូលទេជាងនេះទៅទៀតសេចក្តីតម្រូវការវីតាមីន C កាន់តែច្រើនជាងមុនបើគិតអំពីបរិឋានកុកខក់នៃសម័យបច្ចុប្បន្ននេះឬក៏ថាមនុស្សនោះជាអ្នកជួបបរិ័យមនុស្សកើត stress ឬក៏មនុស្សឈឺណែគេណាបាទមនុស្សកើត stress មនុស្សឈឺបរិឋានកុកខក់ណែ រៀងកាយវាខុសតលយ្យភាពដូច្នេះបើសិនទៅប្រើស្ទើស្ទើទៅមិនបានអាហ្នឹងហើយវាអ្នកវិជាសាស្រ្តគេបានអឺធួរការដេញដោលធួរការពិគ្រោះដល់កណ្ដៅគុកជាវិធានបត្តមួយដែលអឺគេគេលើកយកមកអំណាមណាស់ដូច្នេះយើងក៏ត្រូវដឹងដែរពីព្រោះយើងក៏ត្រូវការជាដែរណាស់ដូច្នេះ ករណីយើងអត់បានយល់បានដឹងទេវាធ្វើឲ្យយើងវាមិនបានអនុវត្តឯដូចនេះជំងឺសង្កាត់ឯកើតឡើងវាអត់ជាហើយតាមពិតផលិតផលត្រូវប្រកែនៅដូចជា istocy ឯជាដើមលក្ខនឹងខ្ញុំនិយាយរឿយខ្ញុំតែងតែណែនាំអតេដិជនបាទឲ្យបានប្រើប្រាស់ផលិតផលនោះដូចជា vitamin c ឯជាដើមបើអ្នកខ្លះគាត់អត់យល់ដកយល់គាត់ហ្នឹងខ្ញុំធ្វើមនេះសិនធ្វើមនុស្សសិនអីចឹងតាមតនើហ្នឹងប៉ិនបើធៀបពិតណាគឺយើងត្រូវតែអមទៅជាមួយ ជាតិប៉ិតអានឹងវានិយាយក្របួនសុខភាពប៉ិតប្រកបពីព្រោះដូចដូចលើកឡើងអញ្ចឹងគេណាបាទរាងកាយអាចផលិតវីតាមីនសអបានទេហើយសម័យបច្ចុប្បន្ននេះត្រូវការខ្លាំងទៀតមិនមែនត្រូវការតិចតួចទេវីតាមីនសនឹងត្រូវការខ្លាំងដោយសារបរិដ្ឋានដោយសារចំណីอาหารដោយសារជាតិពុលគេណាហើយរាងកាយវាមានជំងឺរ៉ាំរ៉ៃធ្លាក់ចុះអញ្ចឹងកម្រិតនៃការប្រើប្រាស់វីតាមីនសបើថាវាមួយថ្ងៃមួយគ្រាប់មិនមែនមួយថ្ងៃឯងមួយគ្រាប់ឯងដាក់ដល់2អីនោះបើត្រូវ2 3អីនោះបើត្រូវ ពូបំនាំរបស់យើងគឺថាយកមកធ្វើម៉េចឲ្យវាឆាប់ជានៅចង់និយាយអញ្ចឹងណាបាទអញ្ចឹងហើយបានខ្ញុំចង់ចង់ឲ្យបងបងអូនទាំងអស់ហ្នឹងបានស្វែងយល់អំពីគេហៅថាសារៈសំខាន់របស់វីតាមីន C ណាហើយណែនាំផលិតផលដែលជាវីតាមីន C ពិសេសណានៅលើពិភពលោកនេះមិនមានវីតាមីន C ណាដូចទេបើតាមដែលបទវិសាស្ត្ររបស់ខ្ញុំណាគឺថាពិបាកនឹងរកមកប្រកួតជាមួយនឹងអឺយមៃハウអ៊ីសស៊ីនេះពិបាកណា មិនងាយទេបាទមិនងាយទេគេបានមានបបិសោតច្រើលអ៊ីចឹងហើយបានយើងប្រើប្រាស់ណាស់ណែន້ອຍប្រើប្រាស់បាទយើងស្ដាប់បន្តណាមនុស្សដូចសត្វនោះទេមនុស្សដូចសត្វមួយចំនួននោះទេវាអាចផលិតវីតាមីន C នៅក្នុងរាងកាយរបស់យើងបានរាងកាយមនុស្សมันមានសមត្ថភាពបែបនោះទេឃើញទេហើយដូច្នេះហើយការប្រើប្រាស់អាចมันមានប្រសិទ្ធភាពបំពេញសកម្មភាពត្រូវការរបស់រាងកាយបាននោះទេជាងនេះទៅទៀតសកម្មភាពត្រូវការវីតាមីន C កាន់តែច្រើនជាងមុនណា បើគិតអំពីបរិដ្ឋ te ានក៏ខ្វក់នៃសម័យបច្ចុប្បន្ននេះឬក៏ថាអ្នកនោះជាអ្នកជួបបរិយឃើញណាមនុស្សកើត stress ឬអ្នកជំងឺរាមរាយហ្នឹងបាទអាហ្នឹងអាចបាច់ប្រើវីតាមីន C ខ្លាំងបាទចាំបាច់ប្រើខ្លាំងឧទាហរណ៍មនុស្សឈឺត្រូវការវីតាមីន C 20ទៅ40ដងច្រើនជាមនុស្សធម្មតាយើងមើល20ទៅ40ដងបាទមិនមែនធម្មតាទេ20អាហ្នឹងអ្នកឈឺត្រូវការវីតាមីន C ខ្លាំងអញ្ចឹងណា អ alé យើងមើល60មីលីក្រាម60មីលីក្រាមអានឹងយើងនិយាយមនុស្សធម្មតាគេបើ60មីលីក្រាមគុណនឹងគុណនឹងថា20ដង20ដងវាឡើងម៉ានឯងវាឡើង1200មីលីក្រាម1200មីលីក្រាមចែកនឹងធម្មតា1000មករានឃើញទៅការមករានបាទ1200មីលីក្រាមអញ្ចឹង1200មីលីក្រាមបើផឹកអានេះ វាត្រូវការ1គ្រាប់2គ្រាប់2គ្រាប់ព្រោះនេះ500 2គ្រាប់វា1000អញ្ចឹងវានៅ200ទៀតតែគេថា20ដល់40ដងយើងគុណ20ហ្នឹងគេហ្នឹងយើងគុណ20ទេអញ្ចឹងបើគេថាបើមិនលើឈឺត្រូវការ2គ្រាប់បើគេហ្នឹងហើយយើងទៅប្រើ60មីលីក្រាមទៅមិនកើតមិនជាជំងឺនៅដដែលគេហ្នឹងឥឡូវយើងនិយាយថា40ដងអញ្ចឹងវា60 60គុណនឹង40វាឡើង2000 400មីលីក្រាម2400មីលីក្រាមយើងគិតទៅវាវាត្រូវ4គ្រាប់5គ្រាប់នេះនេះបើបាទនេះទៅប្រើនេះ5គ្រាប់ហ្នឹងណាបាទទៅប្រើក្រាក់5គ្រាប់ហ្នឹងចាំពន្យល់អញ្ចឹងណាអាហ្នឹងបានបានគ្រប់ចំនួនណាបើបើតាមអវ័យដែលអឺការអះអាងរបស់អ្នកវិជ្ជាសាស្រ្តគេថាឧទាហរណ៍មនុស្សឈឺត្រូវការវីតាមីន C 20ទៅ30 40ដងចន្លោះពី20ទៅ40ដងអញ្ចឹងវាអាច 20ទៅ30ឬក៏40ដងអីចឹងទៅហើយបើញ៉ាំពីនេះអានេះក្នុងមួយគ្រាប់វា1000មីលីក្រាមអញ្ចឹងវាអាចផឹក2គ្រាប់2គ្រាប់វាឡើង2000ណា3គ្រាប់3000មីលីក្រាមវាស្មើ3ក្រាមហ្នឹងណាអញ្ចឹងអានេះគ្រាប់ធំគ្រាប់ធំមួយគ្រាប់វាធំធំណាស់នេះបាទចំណុះវាធំជាងអានេះហ្នឹងណាព្រោះអានេះ500មីលីក្រាមអានេះ1000មីលីក្រាមអញ្ចឹងបើយើងនិយាយពីផឹក40 អញ្ចឹងអ to... to... ាចផឹកអឺ0.2ក no ្រ no ាមជ no ាង0.2ក្រាម .3 ក្រាមចុះអញ្ចឹងអាចផឹក3គ្រាប់3គ្រាប់នេះហ្នឹងបើអ្នកឈឺណាមួយថ្ងៃណាបាទហ្នឹងគ្រប់គ្រាន់ហ្មងផឹក3គ្រាប់គឺគ្រប់ហ្មងគ្រប់គ្រប់ចំនួនបាទបាទអញ្ចឹងឧទាហរណ៍មនុស្សឈឺត្រូវការវីតាមីន C 20ទៅ40ដងលើសពីមនុស្សធម្មតាជាងនេះទៅទៀតកតាផ្សេងផ្សេងទៀតដូចជាអាយុ ទុំហុំរាងកាយឃើញណាឧទាហរណ៍ថាជួនកាលវ័យចាស់អីចឹងទៅរាងកាយវាដាបចុះហ្នឹងណាបាទហើយជួនកាលក្លោកក៏វាខ្លាំងអីចឹងទៅស្ថានភាពសុខភាពណានិងកត្តាជីវៈគីមីក្នុងរាងកាយក៏ប៉ះពាល់ដល់វីតាមីន C ផងដែរឃើញណាឧទាហរណ៍ថាបើសិនណើមកក្លោកធ្ងន់ឲ្យផឹកបន្តិចបន្តិចអីទៅមិនរួចឬក៏មនុស្សឈឺអីចឹងទៅណាកត្តា សួតអីជាដើមលាក់អីចឹងទៅតបៅអីចឹងទៅណាកតាសុខភាពហ្នឹងក៏វាប៉ះពាល់ដែរប៉ះពាល់ហ្នឹងចាំនិយាយតែម្តងចាំនិយាយតែវាអត់គ្រប់ចំនួនណាប៉ះពាល់ហ្នឹងចាំនិយាយអត់គ្រប់ចំនួនណាដល់អត់គ្រប់ចំនួនវាអត់ជាណែវាចេះហើយដល់អត់ជាវាទៅជាអត់មានប្រសិទ្ធភាពតាមពិតមិនអត់មានប្រសិទ្ធភាពទេមកពីយើងអត់យល់អំពីកតានៃការប្រើប្រាស់ណាវិញយើងជ្រើសរើសផលិតផលត្រឹមត្រូវហើយប៉ុន្តែកតាប្រើប្រាស់វាអត់ដល់កម្រិតហ្នឹងណាហើយដល់យើងអញ្ចឹងទៅយើងក៏អត់ជា ហើយអញ្ចឹងបាត់តែយើងត្រូវយល់បាទសំខាន់យើងមានចំណេះដឹងហើយវីតាមីន C សំខាន់សំខាន់ណាស់បាទដូចខ្ញុំលើកឡើងមិញអញ្ចឹងណាឥឡូវយើងស្តាប់ទាំងអស់គ្នាទៀតមើលមិនដល់ដល់1ម៉ោងសុំត្រឹម1ម៉ោងបានព្រោះអូជិត1ម៉ោងបានហើយណាអសរសៃផងជិត1ម៉ោងហើយថតបាទបន្តិចតែនឹងតិចចាប់តែនឹងតិចឲ្យបានច្រើនតិចបាទជាងនេះទៅទៀតកត្តាផ្សេងផ្សេងទៀតដូចជាអាយុទំហំរាងកាយស្ថានភាពសុខភាព និងកតាជីវគីមីក្នុងរាងកាយក៏ប៉ះពាល់ទៅដល់វីតាមីន C ផងដែរប៉ះពាល់ហ្នឹងចង់និយាយម៉េចចង់និយាយថាវាអត់ប្រសិទ្ធភាពបើយើងប្រើខុសក្បួនវាណាប្រើប្រើខុសស្ថានភាពរាងកាយហ្នឹងមិនមែនប៉ះពាល់ហ្នឹងទៅប៉ះពាល់សុខភាពមិនមែនចឹងឯងណាលោកដុកទ័រ Linus Pauling ជាអ្នកទទួលពានរង្វាន់ Nobel ដល់ទៅ2ដងបន្ទាប់ពីការស្រាវជ្រាវនិងបົດពិសោធន៍ជាច្រើនឆ្នាំមកបានណែនាំឲ្យប្រើប្រាស់ ប្រចាំថ្ងៃ1ក្រាមទៅ3ក្រាមស្មើនឹង1000មីលីក្រាមទៅ3000មីលីក្រាមសម្រាប់ការពារជំងឺផ្សេងផ្សេងរីអែ8ទៅ10ក្រាមសម្រាប់ព្យាបាលណែឃើញទេលោកវិជ្ជាបណ្ឌិតដុកទ័រលានេសពូលីងហ្នឹងគាត់ជាអ្នកទទួលបានពានរង្វាន់ណូបែលដល់2ដងបាទគាត់ជាអ្នកគីមីវិទ្យាណែជាអ្នកគីមីវិទ្យាទទួលបានពានរង្វាន់ណូបែលនឹង1ហើយផ្នែកខាងសន្តិភាពមួយទៀត គាត់ដូចជាស្លាប់នៅឆ្នាំប្រហែលខ្ញុំភ្លេចទៅมันនិយាយនេះទេដូចជាឆ្នាំ90ជាងហ្នឹងបាទហើយគាត់ហ្នឹងអ្នកទទួលបានពានរង្វាន់ Nobel គាត់សិក្សាស្រាវជ្រាវគាត់ណែនាំឲ្យប្រើប្រាស់វីតាមីន C ថែទាំថែទាំគឺ1មីក្រាមទៅ3មីក្រាមចន្លោះហ្នឹង1មីក្រាមវាស្មើ1000មីលីក្រាមឃើញទេអញ្ចឹងអានេះអានេះ500 1គ្រាប់វា500អាបាទអញ្ចឹងវាវា2គ្រាប់បាន1000អញ្ចឹងគ្រាន់តែផឹកថែទាំ គម្រិតទីផងយើងផឹកដល់ទៅ2គ្រាប់បានទៅហើយហ្នឹងការណែនាំរបស់អ្នកទទួលបានពានរង្វាន់ Nobel លោកវិទ្យាបណ្ឌិត Linus Pauling ណា Linus Pauling ហ្នឹងគាត់ជាអ្នកណែនាំឲ្យមានការព្យាបាលដោយជួសជុលកោសិកាដែលយើងហៅថា MRT Molecular, uh, molecular Repair Therapy ហ្នឹងគាត់ជាអ្នកអាហ្នឹងខ្ញុំទីជិះជ្រើសរឿងហ្នឹងគាត់នឹងជាអ្នកដែលណែនាំឲ្យមានការព្យាបាលដោយជួសជុលកោសិកា ណ៎ហើយការណែនាំរបស់គាត់ហ្នឹងវាស្របជាមួយនឹងការណែនាំរបស់លោកវជ្ជបណ្ឌិតណ៎នៅចំនួនគ្រិចបុរាណគឺលោកហ៊ីប៉ូក្រាតណ៎ហើយយកមកអនុវត្តគឺត្រូវជាមួយនឹងគោលការណ៍របស់គាត់ណ៎អញ្ចឹងហើយបានការប្រើប្រាស់៥បំព៌នវិជ្ជាបាលជំនឿនេះអឺវាជាជាអវ័យមួយដែលយើងមាននៅក្នុងសម័យកុំព្យូទ័រណ៎សម័យបច្ចុប្បន្ននេះគឺពិតជាត្រឹមត្រូវណ៎បាទអញ្ចឹងលោកដុកទ័រលាញណេសពូលីងហ្នឹងគាត់ណែនាំឲ្យ ថៃតំណាគឺគឺ1ກ ්‍ර ាមទៅ3ກ ්‍ර ាមបាត់ហើយនេះ3ກ ්‍ර ាមត្រូវ লে បអានេះ6គ្រាប់អា লে បអានេះ6គ្រាប់អាបើមិនសម1ກ ්‍ර ាមវា1000មីលីក្រាមចឹង লে ប2គ្រាប់ចឹងចន្លោះពី2គ្រាប់ទៅ6គ្រាប់ហ្នឹងថៃតំចំណាយព្យាបាលណាគាត់ឲ្យ লে បដល់8ទៅ10ກ ්‍ර ាមចឹង8 8ទៅ10ກ ්‍ර ាមត្រូវ লে បអានេះប៉ុន្មាន ទៅលេបនេះពំ8គ្រាប់8000 8000នេះវាវា2គ្រាប់1000អញ្ចឹង8គ្រាប់អញ្ចឹងណាបាទ8000ហ្នឹងឃើញ500គុណនឹង8 4000ហ្នឹងអត់គ្រប់ទៀតណាអញ្ចឹងវា500មីក្រាមគុណនឹង អឺគុណគុណនឹងអឺអާគុណនឹង16គ្រាប់បាទគុណគុណនឹង10គុណនឹងគុណនឹង16ព្រោះ500មីលីក្រាមអញ្ចឹងអញ្ចឹងត្រូវលេប6 10គ្រាប់អាជាបាលណាអានឹងអានឹងអាក្រាមតូចអាក្រាម500មីលីក្រាមគេទេបាទហើយបាទនេះអឺអានេះលេបលេប4គ្រាប់នេះនេះ ជាបានលេខ4គ្រ so oui> <Yes, okay, ាប់ព្រោះនេះវា1000មីលីក្រាមឃើញទេអាហ្នឹងតាមតាមការណែនាំរបស់ក្រុមវិជ្ជបណ្ឌិតណាលោកវិជ្ជបណ្ឌិតលេនីសពូលីងហ្នឹងគាត់ឲ្យលេបអានេះដល់ទៅ4អឺ8គ្រាប់បាទព្រោះ8ក្រាមទៅឲ្យ8គ្រាប់8គ្រាប់ដល់10គ្រាប់ ਨੇ មួយថ្ងៃបាទព្រោះនេះ1000មីលីក្រាមស្មើ1ក្រាមហើយគ្រាប់វាណា បាទអញ្ចឹងយើងមើលមើលអាហ្នឹងអាហ្នឹងអ្នកអ្នកជំនាញគេឲ្យណែនាំឲ្យប្រើប្រាស់ណាបាទហើយយើងមើលមើលបាទហើយយើងលេបរងថ្ងៃលេបប្រមាណវាខុសគោលការណ៍អញ្ចឹងហើយបានយើងវាមិនងាយជាហ្នឹងយើងយើងលេបថែទាំតែគ្រាន់តែថាវាតាក់ទងទៅនឹងថវិការផងណាអាហ្នឹងជាប់ជាបញ្ហាចោតទៅលើអាថវិការនឹងផងហើយតាក់ទងទៅនឹងអឺជុំកាលរៀងការយើងក៏ប្រើច្រើនហ្នឹងក៏វាមិនអាចទុបតុលបានអីក៏អាចថាបាន អ្ហ៎បងសូមអាប់នឹងចឹងយើងឲ្យប្រើតិចតិចណាមួយវារឿងសំខាន់លុយកាក់ហ្នឹងណាបងបាទប៉ុន្តែសម្រាប់អ្នកដែលគេមានលក្ខភាពគួរតែយល់ហើយប្រើដល់កម្រិតណាអញ្ចឹងហើយបាននៅក្នុងស្រុកខ្មែរយើងតាមអវ័យដែលជាបដិសពខ្ញុំឲ្យប្រើមួយគ្រាប់ណាសម្រាប់ថែទាំធម្មតាបើព្យាបាល2គ្រាប់3គ្រាប់ឯងមួយថ្ងៃណាបើខ្ញុំថ្ងៃមុនហ្នឹងដាក់6គ្រាប់បាទ6គ្រាប់អាចមានបញ្ហាទេ6គ្រាប់ស្ទើរផងអីឃើញបើតាមកូនកាស្ទើរហ្នឹងឃើញគិតថា បាទអឺលោកដុកទ័រលីនេសពូលីងជាអ្នកទទួលបានពានរង្វាន់ណូបែលពីរដងបន្ទាប់ពីស្រាវជ្រាវជ្រាវនឹងបាត់ពិសោធន៍ជាច្រើនឆ្នាំមកបានណែនាំឲ្យប្រើប្រាស់ប្រចាំថ្ងៃពី1ក្រាមទៅ3ក្រាមស្មើ1000មីលីក្រាមទៅ3000មីលីក្រាមឃើញទេណាបើបើនេះវាចូលវាចូល1គ្រាប់ទៅ3គ្រាប់ហ្នឹង1គ្រាប់ទៅ3គ្រាប់នេះហ្នឹងអាហ្នឹងថៃធំណាហើយសម្រាប់ការសម្រាប់ការពៀនឹងជំងឺផ្សេងផ្សេងរីអេ 8กรัมទៅ10กรัมสําหรับឈៀបาลជំងឺแหน่បើនិយាយពាក្យនេះវិញណាពី8គ្រាប់ទៅ10គ្រាប់អាហ្នឹងสําหรับឈៀបาลឃើញណាផ្ោះតាំងថ្មីថ្មីនេះបានគមត្រករណីនេះឃើញណាអឺការសិក្សាថ្មីថ្មីហ្នឹងគេបានគមត្រទៅលើករណីហ្នឹងដែលគាត់ណែនាំហ្នឹងហ่ะបាទអញ្ចឹងហើយបានថាបងបងប្អូនបងអូគួរតែស្វែងយល់ណាគួរស្វែងយល់រឿងវីតាមីនសនេះអឺអញ្ចឹងហើយបងខ្ញុំលើកប្រធានបដនេះយកមកជម្រាបជូនព្រោះវាមានសារៈសំខាន់ណាស់ សារៈសំខាន់សម្រាប់សុខភាពនឹងប្រើប្រាស់ឲ្យបានត្រឹមត្រូវហើយជាពិសេសណែ brand name ឈ្មោះថា Easter Sea នេះល្អណាស់បាទបងបងប្អូនប្រិមិត្តយើងទាំងអស់ដែលកំពុងទស្សនាទាំងនៅក្នុង Facebook ទាំងនៅក្នុង YouTube ខ្ញុំបាទណែនាំ brand យោនេះពូបត់បិសោតជាង20ឆ្នាំហើយនៅក្នុងការប្រើប្រាស់ដោះស្រាយបញ្ហាសុខភាពណែ បាទហើយយើងមានຂະຫນາດប្រភេទ Easter City ទូចនេះហើយនិងຂະຫນາດធំនេះណាត្រូវការមួយណាក៏បានហើយរាល់បញ្ហាសុខភាពផ្សេងផ្សេងដែលបងបងប្អូនប្អូនមានជំងឺរ៉ាំរ៉ៃកន្លងមកដោះស្រាយអត់ចេញគំព្រួយបារម្ភឲ្យតរ៉ាំរ៉ៃអាចអញ្ជើញមកក្រុមហ៊ុន ABC មានលេខទូរស័ព្ទទៅនឹងអីទៅនឹងបាទគំផ្លេកអស់ហើយក្នុង YouTube <coughs> ក្នុង page អីណាអាចអញ្ជើញចូលមើលណាបាទអញ្ចឹងឥឡូវខ្ញុំបាទសូមផ្អាកប៉ុណ្ណឹងសិនចុះបាទនៅភាកបន្តទៀតព្រោះយើងនៅត្រូវច្រើនណែនាំច្រើនតទៀត យើងបានរកសារទុកមួយម៉ោងមួយម៉ោងអញ្ចឹងទៅដើម្បីជាចំណេះដឹងឲ្យខ្ញុំបាទដឹងធ្វើការបង្ហោះនៅក្នុង YouTube បាទអញ្ចឹងអរគុណច្រើនចំពោះការតាមដានណាចំណេះដឹងតេកតងនិងអត្ថប្រយោជន៍របស់វីតាមីន C អឺតើអឺវីតាមីន C ដែលមានជា How Ester C នេះវាមានប្រៀបយ៉ាងម៉េចយ៉ាងម៉េចណាបងបងប្អូនអាចអញ្ជើញចូលមើលក្នុងហ្នឹងខ្ញុំបាទនឹងធ្វើការពន្យល់បង្ហាញនឹងបទពិសោធន៍ បាទហើយឥឡូវនេះយើងទឹងបានមួយភាកទេនៅភាកមួយទៀតអាចមួយភាកឬក៏ពីរភាកទៀតទៅចប់បាទអញ្ចឹងអរគុណហើយជម្រាបលាបន្តណាកុំភ្លេចជួយ share ខ្សែវីដេអូនឹងតតគ្នាផងបាទ